ង្គមស៊ីវិលសំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមចានខ្ញុំយើងនាមក៏សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់ដែលកំពុងតាមដានស្ដាប់នៃការផ្សាយរបស់សំឡេងសង្គមស៊ីវិលយើងជារៀងរាល់ល្ងាចកម្មវិធីថ្ងៃនេះគឺជាកម្មវិធីឃ្លាំមើលប្រចាំសប្ដាហ៍ដែលយើងតែងតែធ្វើការលើកមកជជែកនៅរៀងរាល់ថ្ងៃសុខវេលាម៉ោង4ដល់ម៉ោង5ល្ងាចចានៅក្នុងកម្មវិធីនៃការជជែកនៅក្នុងកម្មវិធីឃ្លាំមើលប្រចាំសប្ដាហ៍ល្ងាចនេះផងដែរក៏លើកនឹងមកជជែកអំពីបច្ចេកវិទ្យានិងការចូលរួមរបស់យុវជនយុវតីនៅក្នុងដំណើរការប្រជាធិបតេយ្យចា៎នៅក្នុងកម្មវិធីនៃការជជែកយើងល្ងាចនេះគឺមានការចូលរួមជជែកពីវាគ្មិនពីររូបដែលទី1គឺមានលោកកុលបញ្ញាដែលលោកគឺជាទីប្រឹក្សាអង្គការ Confrel រួមជាមួយនឹងលោកអែមសវណ្ណារាដែលជាអ្នកស្រាវជ្រាវនិងអ្នកវិភាគនយោបាយចា៎ដែលយើងធ្វើការជជែកជាមួយនឹងវាគ្មិនយើងតាមប្រព័ន្ធអនឡាញចា៎នេះខ្ញុំឃើញថាវាគ្មិនយើងក៏បានមានតែមាននៅក្នុងកម្មវិធីហើយដែរចាសូមជម្រាបសួរទៅដល់លោកវាគ្មិនទាំងពីររូបពីរចម្ងាយផងចាបាទជម្រាបសួរសួរចាសួរលោកអមសវណ្ណរាផងបាទបាទជម្រាបសួរគុណបញ្ញាជម្រាបសួរបាទជម្រាបសួរចាអរគុណច្រើននៅក្នុងការចូលរួមជជែកកម្មវិធីយើងលើកនេះក៏ដូចជាកម្មវិធីខ្លមើប្រចាំសប្តាហ៍នៅក្នុងពេលលើកនេះផងដែរក៏យើងនឹងបែងចែកជា2វគ្គនៅក្នុងការជជែកភាសាទី1គឺយើងនឹងមកជជែកអំពីស្ថានភាពនៃការខ្លមើប្រចាំសប្តាហ៍របស់យើងក៏ដូចជានៅកន្លះម៉ោងក្រោយទៀតនេះខ្ញុំនឹងធ្វើការជជែកជាមួយនឹងប្រធានបទនៃកម្មវិធីចាសម្រាប់កម្មវិធីនៃការជជែកពុកម៉ែបងប្អូនប្រិមិត្តក៏អាចលើកជាមតិយោបល់នៅខាងក្រោមនៃការ live របស់ Page Confrel បានដូចគ្នាចាជាដំបូងនេះដែរនេះខ្ញុំសូមជាការកត់សម្គាល់ជូនទៅខាងលោកកុលបញ្ញាមនចាពពាន់ទៅនឹងស្ថានភាពទី1ដែលយើងមើលឃើញថាតកតងទៅនឹងជាការយល់ឃើញពីខាងលោកកុលបញ្ញាថាតើយល់ឃើញដូចដែរចំពោះរបាយការណ៍ស្រាវជ្រាវនិងការវិភាគទៅលើរូបភាពផ្កាយរណបពីបរទេសដែលថាប្រទេសកម្ពុជាបានបាត់បង់ព្រៃឈើនៅក្នុងឆ្នាំ2023ដល់ទៅ 120,000 ហិកតាហើយទំហំនៃការបាត់បង់នេះគឺមើលនឹងគឺមើលនឹងទីនៅទីក្រុង Los Angeles របស់សហរដ្ឋអាមេរិកចាហើយតាមរបាយការណ៍ដដែលនេះដែរឃើញថាការបាត់បង់នេះគឺដោយសារតែការរកស៊ីវិនិយោគដូចជាអាជីវកម្មរ៉ែមាសនិងរ៉ែដែកក៏ដូចជាការធ្វើទំនប់វារីអគ្គិសនីនិងការកាប់ឈើខុសច្បាប់ឯជាដើមតើមានការកត់សម្គាល់បែបណាជំវិញបញ្ហានេះចាសូមអញ្ជើញបាទជំរាបសួរឡើងវិញកញ្ញាអ្នកសរុបទទួលកម្មវិធីហើយនឹងជំរាបសួរលោកអឺអ្នកឯកសវណ្ណរាហើយ
បាទជំរាបសួរបាទជំរាបសួរប្រិយមិត្តតាមដានកម្មវិធីខ្លាំមើលប្រចាំសប្តាហ៍ចំពោះស្ថានភាពទី1ដែលបានលើកឡើងមកនេះខ្ញុំយល់ឃើញថារបាយការណ៍របស់គេតាមបញ្ជាក់មកហ្នឹងគឺថាគេបានធ្វើមើលទៅតាមសាធារណាយបានតែគេឆ្លុះគេមើលជាក់ស្ដែងថតរូបភាពជាក់ស្ដែងការវិវត្តនៃការបាត់បង់ព្រៃឈើហ្នឹងហើយពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំឃើញតែពួកគេតែមានរបាយការណ៍ហើយអ្នកដែលធ្វើការវិភាគទៅលើទិន្នន័យផ្កាយរណបហ្នឹងហើយនឹងទិន្នន័យផ្សេងផ្សេងដែលគេបានមកហ្នឹងគឺនៅគេថាមានជាអ្នកគេហៅថាអ្នកនៅស្កូបជាឡៃត្រឹមត្រូវបើតែគេអ្នកសិក្សាមិនដូចថាយើងគាត់នៅជាអ្នកធ្វើកិច្ចការអង្គការមិនមែនរដ្ឋាភិបាលអីចឹងទេប៉ុន្តែគឺជាអ្នកនៃស្រាវជ្រាវអ្នកឯកទេសនៅតាមស្កូបជាឡៃ Maryland ហ្នឹងហើយនៅរបស់សហរដ្ឋអាមេរិកហ្នឹងហើយម្ល៉េះឲ្យគេមានបច្ចេកទេសមើលត្រឹមត្រូវគេបានន័យថាវិភាគត្រឹមត្រូវហ្នឹងវាច្រើនហើយនេះជាការប្រកាសសញ្ញាទៅរដ្ឋាភិបាលដែរខ្ញុំឃើញគេតែងប្រកាសសញ្ញាជាបន្តបន្ទាប់ពីការនៃបាត់បង់ព្រៃឈើនេះជាសិបបាត់បង់គម្របព្រៃឈើហើយនឹងកន្លែងព្រៃឈើដែលអភិរក្សណាពីព្រោះថាមានអង្គការច្រើននេះបានចូលរួមជួយការពារនៃព្រៃឈើនៃអភិរក្សហ្នឹងដូចជាព្រៃឡង់អីហ្នឹងខាងតាមខ្ញុំដឹងនៅទៅខាងសហរដ្ឋអាមេរិកហ្នឹងគេបានជួយបញ្ហារឿងថែសារព្រៃឈើនឹងដែរហើយនឹងមានអង្គការផ្សេងៗទៀតព្រោះថាកម្ពុជាយើងបានសន្យាថានឹងរក្សាព្រៃឈើមួយចំនួនដើម្បីចូលចំណែកក្នុងការរក្សានឹងគេហៅថាកុំឲ្យមានបញ្ហានៃការផ្លាស់ប្ដូរបម្រែបម្រួលធាតុអាកាសនឹងគេថាយើងមានព្រៃឈើហើយគេចង់ឲ្យយើងថែសារគេបង់លុយឲ្យយើងគេបង់ជាលុយនៃព្រៃឈើដែលយើងរក្សាទុកនឹងហើយក៏គេមានកម្មវិធីនានាដើម្បីរួមចំណែកក្នុងការថែសារហើយថែសារនោះវាមិនមែនសម្រាប់តែរឿងបរិស្ថានហើយនឹងអាកាសធាតុប្រែប្រួលនឹងទេប៉ុន្តែក៏រួមចំណែកសម្រាប់ជាគម្របព្រៃឈើសម្រាប់សត្វណាសកលរស់នៅរបស់សត្វព្រៃនៅប្រទេសកម្ពុជាយើងនៅពលសត្វព្រៃមួយចំនួននោះវាមានបញ្ហាដែលអាចផុតពូជណាហើយព្រៃឈើនេះវាមែនតើទៅវាមានសារៈប្រយោជន៍ណាអានឹងសឹងថាមិនបាច់ពយល់ពីសារៈប្រយោជន៍ទេប៉ុន្តែថ្មីថ្មីនេះខ្ញុំឃើញខាងរដ្ឋាភិបាលខំប្រឹងពយល់អំពីថាការបាត់បង់ព្រៃឈើហ្នឹងគឺថាវាមិនធ្វើឲ្យប៉ះពាល់ដល់នឹងចក្រទិនទៅនឹងការប្រែប្រួលអាកាសធាតុនៅកម្ពុជាតែមួយទេណាចា៎ហើយខ្ញុំមិនដឹងថាតើរដ្ឋាភិបាលគាត់ចេញមកកាប់ហើយបានគាត់សុកសុកមកការពារអញ្ចឹងចឹងពលរឿងអស់នេះតែណាក៏គេដឹងដែរបាននេះថាព្រៃឈើនឹងវារួមចំណែករួមចំណែកជួយនៅកម្ពុជាបន្តិចទៅប្រទេសម៉ាឡេបន្តិចទៅឥណ្ឌូនេស៊ីបន្តិចទៅប្រទេសនេះប្រទេសនោះបន្តិចទៅថៃបន្តិចទៅនាំនេះការពារទៅវាជួយនឹងធ្វើម៉េចថែរក្សាកុំឲ្យមានកម្រែមរួលនឹងអាកាសធាតុដូចឥឡូវនេះក្តៅខ្លាំងនៅប្រទេសកម្ពុជាហ្នឹងប៉ុន្តែខ្ញុំឃើញជាក់ស្ដែងណាស់មិនមែនរឿងនេះទេណាបើទៅថាផ្ទះយើងមានតាមដើមឈើមានស្អីស្អីមលុកច្រើនហ្នឹងគឺថាគាត់ត្រជាក់ដែរវាជួយទប់ដែរបើទោះបីគេក្តៅខ្លាំងក៏ដោយប៉ុន្តែនៅម្ដងផ្ទះយើងដែលមានដើមឈើមានព្រៃឈើហ្នឹងក៏ជួយមលុកបានច្រើនដែរហើយមលុកហ្នឹងគឺថាជួយយើងត្រជាក់បានខ្លះណាវាមិនអាចទៅថាវាធ្វើឲ្យដូចមិនត្រជាក់ដូចអីទេប៉ុន្តែវាជួយបានត្រជាក់ខ្លះមិនឲ្យវាកម្ដៅដូចថាព្រះអាទិត្យហ្នឹងចាំងផ្ទាល់តែម្ដងក្នុងទីក្រុងមួយចំនួនវាចឹងដែរ
ខ្ញុំសង្កេតដូចជានៅកាឡាឡាំពួរនៅតំបន់ខ្លែងខ្លះដែលគេមានដាំដើមឈើដាំអីហ្នឹងគឺថាយើងមើលទៅកាសយើងទៅនៅទឹកក្រុងហ្នឹងទៅយើងតិចជាងបើស្អីយើងទឹកបាងកកវាសិតថាវាអត់មានដើមឈើអីច្រើនហ្នឹងប្រហែលគឺក្តៅជាងក្តៅជាងនៅបាងកកក្តៅតែម្ដងហើយអញ្ចឹងទៅបានថារឿងដើមឈើនេះវាជួយខ្លះដែរតិចតួចតែសម្រាប់យើងដាំហ្នឹងចាយើងតែសារវាហ្នឹងអញ្ចឹងរឿងនេះមិនមែនថាមិនជួយរឿងធ្វើកុំឲ្យយើងបានណែនទុកកម្ដៅខ្លះទេសម្រាប់តែយើងនេះប៉ុន្តែវាបានជួមរទួយចំណែកនៅក្នុងពិភពលោកហ្នឹងផងដែរហើយគឺយើងបានផលប្រយោជន៍ទាំងលុយកាក់ដែលគេជួយដែលគាត់យើងថែសារហ្នឹងហើយនឹងទៅដល់សัตว์ព្រៃសัตว์ព្រៃដែរណាហើយប៉ុន្តែខ្ញុំឃើញការបាត់បង់នេះវាទំហំធំហើយជាពិសេសដូចជារឿងព្រៃឈើដែលគេគ្រប់ព្រៃឈើហើយនឹងព្រៃអភិរក្សដូចជានៅព្រៃឡង់អីហ្នឹងបាត់10000ហិកតាណានៅក្នុងចំណោមព្រៃដែលបាត់ជាង120000ហ្នឹងគឺថាមានជិត10000 20000ហិកតាដែលតាក់ទិនទៅនឹងគម្របព្រៃឈើហើយនឹងព្រៃឈើដែលគេអភិរក្សហ្នឹងបានបាត់បង់ហើយក្នុងឆ្នាំ2023នេះជារឿងមួយដែលជាការទទួលខុសត្រូវណារបស់រដ្ឋាភិបាលហើយនឹងក្រសួងពាក់ព័ន្ធដូចជាក្រសួងបរិស្ថានក្រសួងកសិកម្មក្រសួងព្រៃឈើខាងរុក្ខាប្រមាញ់អីជាដើមហ្នឹងគឺថាត្រូវតែនាំគ្នាមកពិនិត្យមើលបញ្ហានេះប៉ុន្តែរឿងដែលសំខាន់ទៀតហ្នឹងគឺថាតាមពិតខ្ញុំឃើញមានខាងអង្គការច្រើនអង្គការមិនមែនរដ្ឋាភិបាលហើយជាពិសេសក្រុមយុវជនអីហ្នឹងគ្នារួមចំណែកទៅចង់ជួយរឿងការពារព្រៃឈើហ្នឹងដែរនៅសហគមន៍អីមួយចំនួននៅខាងព្រៃឡង់ហ្នឹងប៉ុន្តែឃើញពួកគេតែងតែធ្វើសកម្មភាពទៅជួបឧបសគ្គហើយនេះខ្លះមិនថាបានឧបសគ្គគេរារាំងមិនឲ្យធ្វើសកម្មភាពរហូតទៅដល់មានការចាប់ចោតអីចឹងទៅអ្នកខ្លះរហូតដល់ស្លាប់ណាដូចឥឡូវនេះមកដល់រឿងដែលតាក់ទិននឹងរឿងអ្នកការពារស្វិតស្វាញមួយដែលស្លាប់ហ្នឹងគឺដូចលោកឈុតវិធីហ្នឹងគេថាគាត់ស្លាប់ដោយសារបញ្ហារឿងគាត់ការពារព្រៃឈើហ្នឹងដែរអញ្ចឹងអ្នកដែលគ្នាការពារនឹងរឿងតាក់ទិនព្រៃឈើនេះគឺប្រឈមមុខច្រើនណាស់រឿងបរិស្ថានរឿងព្រៃឈើនេះគឺថាប្រឈមអ្នកខ្លះនោះក៏ទៅបានគេចោតប្រកាន់ដាក់ទោសដាក់ពួកគាត់ចឹងទៅអ្នកខ្លះក៏ស្លាប់សម្លាប់ចឹងទៅដោយប្របាក់នឹងថានឹងការនឹងចាប់បានអ្នកប្រព្រឹត្តបទល្មើសហ្នឹងពិតជាគ្រប់គ្រាន់ឲ្យវាថាឲ្យបានមើលឃើញតែមានយុត្តិធម៌សម្រាប់អ្នកដែលគ្នាកាត់ខំការពារព្រៃឈើហ្នឹងប្រហែលជាវាថាវារកឃើញថាណានៅពីក្រោយហ្នឹងពីក្រោយខ្នងហ្នឹងពួកគេឃើញថាអ្នករឿងកាប់ព្រៃឈើធំធំដឹកចេញទាំងឡានទាំងឡានហ្នឹងមិនមែនថាវាជាបរដ្ឋអីធម្មតាគេថាសិទ្ធិអ្នកមានអំណាចមានលុយហ្នឹងឯងដែលនៅពីក្រោយហ្នឹងឯងការពារផលប្រយោជន៍ហ្នឹងហើយជំរុញឲ្យមានបញ្ហាដែលលើកទឹកចិត្តឲ្យអ្នកប្រព្រឹត្តបទល្មើសហ្នឹងហ៊ានធ្វើអ្វីគ្រប់យ៉ាងដោយមិនខ្លាចច្បាប់ដោយមិនខ្លាចអាជ្ញាធរខ្លាចអីចឹងទៅហើយនេះជាបញ្ហាហើយខ្ញុំគិតថាវាដល់ដំណាក់កាលដែលយើងត្រូវគិតពិនិត្យរឿងហ្នឹងហើយមែនតើការកាប់ព្រៃឈើនេះបើស្អីយើងកាប់ត្រឹមត្រូវមានការគ្រប់គ្រងប្រទេសមួយចំនួនធំគេកាប់ព្រៃឈើដែរមិនមែនមិនកាប់ប៉ុន្តែការកាប់របៀបគ្រប់គ្រងត្រឹមត្រូវគឺថាគេមានតាំងជាចំណូលត្រឹមត្រូវគេថាគេបង្ហាញទៅពលរដ្ឋគេថា
ចំណូលបានប៉ុណ្ណេះខ្ញុំធ្លាប់ទៅប្រទេសស៊ុយអែតខ្ញុំទៅតំបន់មួយគាត់មានខាងឆ្ងាយគាត់មានតំបន់ព្រៃឈើនៅខាងជើងហើយខ្ញុំសួរគាត់ពួកគាត់ថាពួកគាត់កាប់ព្រៃឈើថាប៉ុន្តែការកាប់នោះគឺថាអមែនកាប់តាល់អស់ហលីងយ៉ាងទេមែនពេកនឹកនៅស្រុកជើងទាំងនេះគេកាប់គេមានរបៀបកាប់អាធំដាំអាគេថែសាអតូចអតូចដាំប្រមាណឆ្នាំគេកាប់វិញថាវាវិលជុំហើយគេគ្រប់គ្រងហើយមានចំណូលត្រឹមត្រូវបានរាប់ពាន់លានដុល្លារពីចំណូលរឿងព្រៃឈើហ្នឹងហើយនៅកម្ពុជាយើងបើយើងទៅមើលក្នុងថវិកាជាតិរឿងចំណូលព្រៃឈើហ្នឹងហើយពីអាជីវកម្មព្រៃឈើហ្នឹងតិចតួចណាស់តិចតួចមែនតើម្ដងគឺថានេះជាបញ្ហាដែលយើងមានបញ្ហារឿងតម្លាភាពរឿងបញ្ហាធ្វើអាជីវកម្មព្រៃឈើកាប់ព្រៃឈើនេះបើស្អីយើងរបៀបកាប់ត្រឹមត្រូវមានតម្លាភាពកន្លែងណាអភិរក្សកន្លែងណាតាក់ទិនជំរុកសัตว์ក៏គេអត់ប៉ះពាល់កន្លែងណាដែលគេអាចកាប់បានដើម្បីធ្វើអាជីវកម្មហើយជីវកម្មហ្នឹងក៏គេមានការរៀបចំធ្វើម៉េចឲ្យកែច្នៃអាឈើហ្នឹងឲ្យវាបាននៅក្នុងស្រុកហ្នឹងបង្កើតការងារអញ្ចឹងទៅដូចនៅស្រុកឯងគេមានក្រុមហ៊ុនធំអីគីហ្នឹងគេថាគេធ្វើរឿងឈើហ្នឹងឲ្យល្បីល្បាញពិភពលោកអញ្ចឹងរឿងអស់នេះបើសិនតែយើងមានការគ្រប់គ្រងត្រឹមត្រូវក៏បានចំណូលពីបញ្ហាហ្នឹងដែរហើយបង្ហាញពីតម្លាភាពប៉ុន្តែរឿងបញ្ហាការបាត់បង់នេះគឺបាត់ទាំងអ្វីដែលការថែរក្សាជាគម្របហើយដែលជាអ្វីដែលជាសម្រាប់ផលប្រយោជន៍នៅក្នុងរឿងអាកាសធាតុអីហ្នឹងគឺថាយើងបាត់អត់និយាយចំគឺថាបាត់ដោយវាគេហៅថាតែទៅនឹងការទទួលខុសត្រូវរបស់រដ្ឋាភិបាលតែម្ដងដែលលោកមានការខកខាននៅក្នុងរឿងការទទួលខុសត្រូវដើម្បីថែរក្សាអ្វីដែលជាការសន្យាថាជាអភិរក្សសម្រាប់ជាគម្របព្រៃសម្រាប់សត្វសម្រាប់អីហ្នឹងបាទចា៎ជាអគុណច្រើនពីខាងលោកកុលបញ្ញាចាដែលបានធ្វើការកត់សម្គាល់ទៅលើបញ្ហារបាយការណ៍នេះចាក៏ដូចគ្នានេះដែរសូមជូនទៅខាងលោកអែមសមណារាដែលថាតើលោកមានការកត់សម្គាល់បែបណាជំវិញរបាយការណ៍ស្រាវជ្រាវដែរមានការរកឃើញថាការបាត់បង់ប្រិយជើងមានទំហំធំមែនទែននៅក្នុងស្ថានភាពមួយនោះចាសូមអញ្ជើញបាទជាថ្មីសូមជំរាបសួរប្រិយមិត្តបោះសម្លេងសង្គមស៊ីវិលហើយជំរាបសួរលោកកុលបញ្ញាផងដែរពីចម្ងាយបាទអាចជួបគ្នាបាននៅក្នុងកម្មវិធីបាទបាទខ្ញុំគ្រប់គ្រងការលើកឡើងរបស់លោកពលបញ្ញាមិញបានបបាយច្រើនតែយើងនិយាយមែនទែនព្រៃឈើវាមានសារៈប្រយោជន៍ច្រើនណាស់តែនៅជនបទដែលមានដើមឈើច្រើនវាជួយបានមានខ្យល់ដែរទោះបីវាក្តៅដូចលោកពលបញ្ញានិយាយទៅវាមានចំហាយក្តៅដូចគ្នាប៉ុន្តែវាមានខ្យល់ប៉ុន្តែស្ថានភាពបច្ចុប្បន្ននៅជនបទនៅវាស្រែហ្នឹងវាហាក់ដូចជាក្តៅជាងមុនដោយសារខ្វះទឹកអញ្ចឹងជាឧបសគ្គមួយធំណាដោយថានៅពេលដែលខ្វះព្រៃឈើកម្ដៅឡើងក្តៅនឹងសត្វព្រៃវិញពិបាករកទឹកផឹកមនុស្សយើងអាចដើររកបានតែវាសត្វដែលអត់អ្នកគ្រប់គ្រងនៅក្នុងព្រៃគឺរឹតតែលំបាកនេះជាបញ្ហាប្រឈមហើយយើងមិនដឹងថាពេលណាវាអាចស្រុតចុះទេឬក៏វាថមថយឥទ្ធិពលនៃកម្ដៅនឹងទេបើយើងមើលពី20ឆ្នាំមុនដែលខ្ញុំនៅឥឡូវ20ឆ្នាំនេះយើងលំបាកប៉ុណ្្នឹង30 40 40 39 40អង្សាក្តៅឆៃមួយអីចឹងតែចឹង20ឆ្នាំក្រោយខ្ញុំមិនថាអាចដល់20ឆ្នាំទៀតតែវាក្តៅប៉ុណ្ណាទៀតទេបើយើងមិននឹកប៉ាន់ស្មានបានទេពីព្រោះអ្នកនយោបាយដូចអតីតនាយករដ្ឋមន្ត្រីលោកសិតសន្យាថាកាត់ក្បាលឯងប៉ុន្តែច
ាក់ស្ដែងយើងឃើញថាលោកអត់មានលទ្ធភាពទុកស្ងាត់ដែរនឹងការកាប់ឈើនឹងហើយធ្វើឲ្យអ្នកកាត់ឈើនឹងចង់អស់ហើយដូចមានរបាយការណ៍របស់ខាងសហរដ្ឋអាមេរិកគេលើកឡើងពីការបាត់បង់ព្រៃឈើយើងមក42,000ហិកតានឹងជាទំហំមួយធំហ្នឹងអានេះជាមិនជាដោយលោកកបញ្ញាញឹមមិនជារបាយការណ៍លេងសើចឬក៏ប្រណិស្រ័យគ្រឿងលម្អគឺមានឯកសារមានទិន្នន័យលក្ខណៈវិទ្យាសាស្ត្រយើងគួរឲ្យស្ដាយដែរយើងអភិវឌ្ឍប៉ុន្តែយើងខ្វះយន្តការនៃការទប់រក្សាឬក៏ការថាជាប្រពៀកមួយថាកាត់ឈើដែរប៉ុន្តែយើងអត់បានរក្សានិរន្តរភាពព្រៃឈើយើងណានេះយើងសោកស្ដាយព្រោះមជ្ឈបាយនៅប្រទេសជឿនលឿនដោយលោកកបញ្ញាលើកគេមានមជ្ឈបាយយើងគេកាប់មួយដើមធំហ្នឹងអាដើមតូចតូចគេមិនសូវប៉ះពាល់ទេហើយយើងកាប់អាមួយដើមធំអាដើមតូចតូចចាប់2 300ដើមមកយើងទៅឃើញផ្ទាល់ខ្ញុំឃើញហ្នឹងងាប់អាតូចតូចប៉ឹងក្រពួនដៃប៉ិនផ្លូវប៉ិនអីហ្នឹងមិនតិចដើមទេចូល200ដើមខ្ញុំនិយាយថាតូចតិចបំផុតណាព្រោះអាឈើនៅក្នុងព្រៃវាដុះប្រជែងគ្នាណាហើយយើងស្ដាយយើងសោកស្ដាយយើងអត់មានមធ្យោបាយប៉ុន្តែបើយើងមើលរបាយការណ៍ចាស់ពីជំនាន់សង្គមរាស្ត្រនិយមហ្នឹងយើងមើលអាឯកសារសាមដាពីមុនព្រៃឈើហ្នឹងគេអ្នកកាប់ឈើមួយមានស្អីកាប់ត្រង់ស៊ីណឺដូចយើងបច្ចុប្បន្នអត់ទេមានតែបថៅហើយកាប់ហ្នឹងគេទៅវាយត្រាបានទៀតទៅវាយត្រាដើមឈើហ្នឹងបានយើងកាប់បានហើយអញ្ចឹងឈើយើងទៅកាប់យ៉ាងម៉េចក៏អត់ហិនហើយទៅពេលឥឡូវយើងមានអាមធ្យោបាយកាត់លឿនអាត្រង់ស៊ីណឺតែ5នាទីដាច់ប៉ិតទៅហើយអត់មានអ្នកត្រួតពិនិត្យអាដើមឈើណាតែកាប់ដើមឈើណាត្រូវរសាអញ្ចឹងវាលុតលាយអាយ៉ាពាក់ព័ន្ធដោយសាររ៉ែមាសហ្នឹងបើយើងនិយាយរបាយការណ៍ហ្នឹងវារសើបខ្ញុំចង់លើកមកនិយាយព្រោះគាត់និយាយជាច្បាល់ជានៃទូទៅយើងសួរក្រុមហ៊ុនមាសដែលរករោមាសទាំងអស់ប្រមាណ50-60ក្រុមហ៊ុនហ្នឹងតើប្រមាណដែលប្រកាសថារកឃើញយើងរហូតដល់ថ្ងៃនេះយើងអត់មានទិន្នន័យជាក់ស្ដែងទេអញ្ចឹងរត់ចំនួនចូលរត់យើងតិចហើយដល់ពេលយកអាហ្នឹងបានផលប៉ុន្តែយើងផលប៉ះពាល់យើងអត់រោមសុបាយទប់ស្កាត់វិញទេចាឧទាហរណ៍តើកាយមាសកាយរ៉ែផ្សេងផ្សេងវាបាត់ឈើចុះអាទៅដាំសងមកវិញធ្វើកន្លែងណាដែលប៉ះប៉ូវនេះអាយើងគម្របព្រៃឈើយើងឲ្យវាសាក់មកមូលគ្នាកុំឲ្យវាបាត់ហើយបាត់តែម្ដងអានឹងយើងអត់បានទប់ស្កាត់ទេយើងរស់នៅមួយចំនួនយើងចុះអាចំនួនក្រោយយើងកូនយើងចៅយើងមិនដឹងថាវាយ៉ាងម៉េចទេណាអានឹងជាកិច្ចការមួយដែលយើងទាំងអស់គ្នាគួរតែមានការភ្ញាក់រលឹកយើងខ្ញុំឯងគ្រប់គ្រងទស្សនៈអបអរនយោបាយថាការពារព្រៃឈើអីសិតដាក់ក្បាលខ្ញុំសារទៅមែនទែនប៉ុន្តែលទ្ធផលដែលយើងឃើញថាដូចជាអត់ទាន់បានដោយការលើកឡើងអញ្ចឹងអាតម្លៃហ្នឹងវាអស់អតិពលជាមួយប្រជាពលរដ្ឋហើយនៅថ្ងៃក្រោយយើងជជែកយើងយកអីទៅនិយាយមួយប្រជាពលរដ្ឋបើយើងសន្យាយើងធ្វើបានហើយនេះជាកិច្ចការមួយដែលគួរតែពិចារណាអ្នកនយោបាយគួរតែគិតថាយើងរស់នៅមួយចំនួនយើងវានៅចំនួនកូនចៅយើងតទៅទៀតណាកូនចៅយើងតទៅទៀតបាទហ្នឹងយើងត្រូវគិតថាម៉េចយើងរស់យ៉ាងម៉េចបើក្តៅឥឡូវយើងគិតថាយើងខ្ញុំពី20ឆ្នាំមុនឥឡូវ20ឆ្នាំក្រោយឬក៏យើងហាក់ថា30ឆ្នាំមុនជំនាន់កិច្ចប្រំពៃប៉ារីសចុះណាយើងខ្ទង់ប៉ុណ្ណឹង90មកដល់ឥឡូវក្តៅខុសគ្នាឆ្ងាយហើយអញ្ចឹងនៅ20ឆ្នាំទៅមុខទៀតបើខ្ញុំរស់បាន20ឆ្នាំមុខទៀតឧទាហរណ៍អញ្ចឹងតើវាក្តៅប៉ុណ្ណាយើងទ្រាំបានប៉ុណ្ណាជាមសុបានមួយពិចារណារាល់ថ្ងៃហ្នឹងឧទាហរណ៍នៅក្នុងផ្ទះលវែងផ្ទះថ្មមែនប៉ុន្តែវាក្តៅទប់អត់ជាប់ទេកម្ដៅវាខ្លាំងពេកខ្យល់ចូលវាអត់គ្រប់គ្រាន់ណាអញ្ចឹងវាក្តៅម្នាក់ប្រហែលដល់អត់មិនសិនបញ្ជាក់នឹងកើតនេះប្រហែលនៅណាអានេះជាហេតុផលមួយហើយនៅជនបទពីមុនយើងទៅស្រុកស្រែចម្ការយើងចំណំតែវាត្រជាក់នៅជាងទីក្រុង
ចាបច្ចុប្បន្នអត់ទេក្តៅជាងទីក្រុងទៅទៀតបាទដោយសារវាអស់ទឹកជាបញ្ហាមួយដែលយើងពិចារណាមិនបាច់ទៅឆ្ងាយពីពេញទេតែចេញពី10គីឡូទៅនឹងគឺឃើញមកទិដ្ឋភាពរីងស្ងួតហើយវាស្រែវាមានភាពជីវសង្កាត់អីដូចមុនទៀតទេបាទអានឹងក៏ហានតែក្ហមសង្កាត់មកវិញយើងនិយាយយើងនិយាយជាក្តីមួយបារម្ភធំហើយយើងសរសើរយុវជនភាគតិចបំផុតហ្នឹងឲ្យមានណាមានយុវជនឈឺឆ្អាលរឿងហ្នឹងតែតិចណាតែតែរងសម្ពាធការធ្វើទុកបុកម្នេញពីអាជ្ញាធរមានសមត្ថកិច្ចខ្ញុំគិតថាអាជ្ញាធរមានសមត្ថកិច្ចគាត់ក្រៅដែរមិនគួរណារោរឿងអ្នកដែលជួឈឺឆ្អាលរឿងសង្គមរឿងប្រេឈើឬបាក់ឋានហ្នឹងទេខ្ញុំថាគួរតែលើកទឹកចិត្តគាត់ណាឲ្យរង្វាន់គាត់ដូចបរទេសជនបរទេសប្រទេសដតីទៀតគេឲ្យរង្វាន់សកម្មជនខ្មែរយើងនៅក្នុងស្រុកនេះខ្ញុំសរសើរគេដល់ខ្មែរគ្នាឯងមិនសរសើររោរឿងថែមអានឹងជាកិច្ចការមួយមិនថាមិនទៅលុតលាយវាអាចហិនហោចទៀតបើសិនយើងបន្តនៅចរន្តហ្នឹងណាអានឹងខ្ញុំឃើញចំណាប់អារម្មណ៍កន្លែងហ្នឹងគឺការយកឬក៏ការទាញផលពីធម្មជាតិដូចជាព្រៃឈើរ៉ែលៀសរ៉ែដែកឬក៏ហៅថាធ្វើទំនប់វារីអគ្គិសនីយើងអត់បានគិតអំពីនិរន្តរភាពនៃគម្របព្រៃឈើរបស់យើងទេហើយយើងកន្លែងនេះគួរតែមានស្មារតីគិតញាក់រលឹកឡើងវិញថាយើងនៅមួយជំនាន់យើង20ឆ្នាំ30ឆ្នាំទៅមុខប៉ុន្តែអាកូនយើងចៅយើង20 30ឆ្នាំក្រោយនោះតែវាយ៉ាងម៉េចជួបឧបសគ្គយ៉ាងម៉េចអានឹងយើងអត់បានគិតទេយើងគិតតែរោសាលាល្អឲ្យគាត់យើងដាក់សាលាឯកជនល្អប៉ុន្តែយើងអត់បានគិតនោះអាកូនចៅយើងក្រោយគឺនៅរស់នៅក្នុងសង្គមបរិស្ថានល្អដូចដែលយើងបានចង់បានអត់ទេអានឹងខ្ញុំគូឲ្យអ្នកនយោបាយគូគិតពិចារណាកន្លែងនឹងឡើងវិញបាទអរគុណចាអរគុណច្រើនចំពោះការកត់សម្គាល់បន្ថែមយើងមើលឃើញថាជំវិញបញ្ហានេះគូតែមានការកត់គូឡើងវិញចំពោះបញ្ហានៃការបាត់បង់ប្រិយជ្រើយ៉ាងច្រើននេះហើយក៏ដូចជាអាចនឹងមានជាការជំរុញលើកទឹកចិត្តឲ្យមានការចូលរួមជាពិសេសគឺយុវជនចំនួនក្រោយនៅក្នុងការចូលរួមការពារប្រិយជ្រើយើងដើម្បីកុំឲ្យមានការបន្តនៅការបាត់បង់បែបនេះបន្ថែមទៀតចានេះខ្ញុំឆ្លៀតឱកាសនេះជជែកអំពីស្ថានភាពមួយទៀតសិនមុននឹងចូលរួមជជែកជាមួយនឹងប្រធានបទនៅក្នុងពេលល្ងាចនេះចាពាក់ព័ន្ធទៅនឹងស្ថានភាពមួយទៀតដែរដែលយើងមើលឃើញថាក៏មានជាការវាយតម្លៃនៅក្នុងរបាយការណ៍សិទ្ធិមនុស្សប្រចាំឆ្នាំ2023ដែរមានការវាយតម្លៃដោយក្រសួងការបរទេសសហរដ្ឋអាមេរិកដែរថាមានការចាប់ខ្លួនតាមតែអំពើចិត្តក៏ដូចជាមានការឃុំខ្លួនដោយបំពានចំពោះអ្នកទស្សនយោបាយក៏ដូចជាមើលឃើញថានៅតែបន្តកើតមាននៅក្នុងប្រទេសកម្ពុជាដែលជាទីដែលមានបញ្ហាធ្ងន់ធ្ងរជាច្រើនកំពុងកើតមាននៅក្នុងប្រព័ន្ធតុលាការជាដើមនេះថាតើលោកគុលបញ្ញាមានការកត់សម្គាល់បែបណាចំពោះស្ថានភាពនេះចា៎បាទនេះជារបាយការណ៍របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែលគេបត់ត្រាជាប្រចាំជារាល់ឆ្នាំហើយរកឃើញថាស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជានៅមានការវិវត្តអីកែលម្អអញ្ចឹងខ្ញុំគិតថាវាជាឧបសគ្គក្នុងការដែលធ្វើឲ្យសហរដ្ឋអាមេរិកនឹងគេអាចថាលើកទឹកចិត្តឲ្យគេបង្កើនកិច្ចសម្បត្តិការនឹងឲ្យកាន់តែស្អិតល្មួតនឹងវាពិបាកដោយសារលក្ខខណ្ឌធំមួយគឺបញ្ហាសិទ្ធិមនុស្សឯងហើយបើយើងមានបានកែលម្អពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំគិតថាហ្នឹងវាជួយឲ្យប្រទេសតែគេចង់ជួយតែកតិនរឿងការពិវត្តស្អីស្អីហ្នឹងគេថាគេគិតថាវាសង្ឃឹមថាមានការកែលម្អណាហើយអញ្ចឹងទៅវាអាចជាការពយល់បានណា
តែបើសិនយើងមើលទៅវាដដែលឬកាន់តែមានបញ្ហានេះជារឿងមួយដែលវានឹងប៉ះពាល់ផលប្រយោជន៍ដល់ប្រទេសកម្ពុជាយើងហ្នឹងគឺតែទៅនឹងការអ្វីដែលគេអាចចង់ជួយតែទៅនឹងរឿងអភិវឌ្ឍនេះជាដៃគូអភិវឌ្ឍនេះជួយដែលគេហៅថាជួយអត់មានចំណងសំណងណាចំណងជួយនេះគឺថាគេជួយរបៀបជាអភិវឌ្ឍផងថាបើថាយើងឃើញគេបញ្ហាសិទ្ធិមនុស្សនៅតែពៀនពៀនខ្លាំងជាងខ្ញុំគិតថាផ្នែកអាជីវកម្មជួយរបស់ពួកគេហ្នឹងគឺថានៅតែគេមានការប្រុងប្រយ័ត្នដដែលហើយផ្នែកជាមានការកែលម្អក្នុងការជួយជំនួយមកដល់ប្រទេសកម្ពុជាទេនេះជាអ្វីដែលខ្ញុំគឺការកត់សម្គាល់ដំបូងហើយរឿងដែលគេនេះគឺថាបញ្ហាអ្នកទស្សនយោបាយនៅបញ្ហាអ្នកទស្សនយោបាយនេះគឺរឿងប្រក្រតីណាស់ហើយដែលនៅក្នុងបណ្ដាប្រទេសច្រើនណាស់ដែលគេខិតខំធ្វើមកកុំឲ្យមានបញ្ហារឿងអ្នកទស្សនយោបាយនេះហើយកម្ពុជាយើងគេកត់ត្រាឃើញថានៅមានបញ្ហាអ្នកទស្សនយោបាយហើយគេពិនិត្យមើលក្នុងស្ថានភាពនៅក្នុងពន្ធនាគារហ្នឹងគឺជារឿងបញ្ហាដែរជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលតែម្ដងដែលត្រូវធ្វើឲ្យស្ថានភាពពន្ធនាគារហ្នឹងអាចគេថាមានទោសដែរប៉ុន្តែគ្នាអាចរស់នៅគេថាអ្នកទោសហ្នឹងគ្នាអាចរស់នៅជាមនុស្សបានខ្លះណាគឺថាកន្លែងគេថាបើតាមគេពិនិត្យមើលកន្លែងត្រូវដាក់មនុស្សបានប្រមាណអ្នកហើយយើងឡើងទៅដល់40000អ្នកជាងសម្រាប់អ្នកទោសកន្លែងដែរនឹងឧទាហរណ៍កន្លែងហ្នឹងគេគិតថាប្រហែលជាដាក់បាន10000អ្នកហើយប៉ិនយើងដាក់ដល់40000ជាងអ្នកអញ្ចឹងបានន័យថាភាពចង្អៀតភាពលក្ខខណ្ឌដែលអាចរស់នៅជាមនុស្សបានហ្នឹងគឺថាវាធ្ងន់ធ្ងរមែនតើណាព្រោះ10000ហ្នឹងគឺថាគុកសម្រាប់ដាក់10000ហ្នឹងគេគិតថាលក្ខខណ្ឌហ្នឹងវារឹតបន្តឹងគាត់ខ្លាំងណាស់ហើយយើងត្រូវថាមិនអាចថាទីតាំងហ្នឹងមិនមែនដាក់10000ដាក់14500អានឹងដែលជាបញ្ហាការទូខត្រូវផរថាបាលយើងមិនអាចថាទៅបន្ទោសនៅនេះបន្ទោសព្រោះថារឿងការចោទប្រកាន់ការនេះអីនេះយើងអាចថារឿងនោះតាក់ទិនតឡាកាតាក់ទិនអីប៉ុន្តែរឿងអស់នេះគឺសិតតាក់ទិននឹងរដ្ឋថាបាលហើយការទូខត្រូវផរថាបាលខ្ញុំគិតថារបាយការណ៍នេះវាឆ្លោះប្រចាំងពីភាពច្រើនពីអតីតណារដ្ឋថាបាលអណត្តិមុននេះប៉ុន្តែទោះបីយ៉ាងណាក្តីសង្ឃឹមថាក្នុងអណត្តិថ្មីនេះសម័យនៃសតជាជំនាន់ថ្មីនេះជារបស់វល់ដែរណាតើឆ្នាំ2024ទៅមុខ2025នឹងមានការកែលម្អបើធៀបជាមួយនឹងរបាយការណ៍2023ព្រោះរបាយការណ៍នេះគេចូលបញ្ចាំងពីឆ្នាំទៅ2023ហើយសង្ឃឹមថាមានការកែលម្អច្រើនចោះជាសិទ្ធិទៅនឹងរឿងតបតល់ការទូកត្រូវបរដ្ឋខៃបាល់តែម្ដងដូចជារឿងពន្ធនាគារណាអ្នកទស្សនយោបាយហើយរឿងតេតិនទៅនឹងព័ន្ធតឡាការព័ន្ធអីនេះវាជាចំណែកការទូកត្រូវបរដ្ឋខៃបាល់ដែរប៉ុន្តែគ្រាន់ថាវាតេតិននឹងតឡាការវាតេតិននឹងស្ថាប័នឯករាជ្យមួយចំនួនទៀតណាអញ្ញាធរអីមានសមត្ថកិច្ចជាដើមប៉ុន្តែទោះបីជាណាក៏ដោយរដ្ឋាភិបាលត្រូវតែយកចិត្តដាក់ពិនិត្យមើលការកែតម្រង់នឹងឲ្យបានច្បាស់លាស់ណាឲ្យមានតម្លាភាពកុំឲ្យថាឃើញតែថាកែដល់ពេលយើងមើលទៅស្ថានភាពពេលអ្នកដែលគ្នាអត់អំណាចអ្នកដែលគាត់ទីទៀននេះអីហ្នឹងគឺថាយកគ្នាទៅដាក់ពន្ធនាគារហ្នឹងគឺថាពន្ធនាគារហ្នឹងគឺថាវាណៃតាំងតាប់ឲ្យយកគ្នាគាត់ណាគាត់ណាកណ្ដាលកណ្ដាលថា
ចោតប្រកាន់រឿងថាតេតិននឹងការបញ្ចេញមតិអីយ៉ាងនេះវាលើសលួសអីយ៉ាងទៅយកគ្នាទៅដាក់ពន្ធនាគារនឹងដែរវាដូចជាបាក់តួយោបានហ្នឹងវាគួរតែមានការនៃរៀបចំប្រព័ន្ធយុទ្ធធម៌មួយតឡាកានេះមួយដែលអាចឲ្យគេអាចនៅក្រៅឃុំឲ្យបានសិនណាដើម្បីដំណើរការការកាត់ទោសនឹងសិនទៅហើយពិនិត្យទៅដែលថាបិទសេរីភាពគាត់មិនឲ្យគាត់នៅក្រៅឃុំនេះទៅយុទ្ធដាក់ពន្ធនាគារវិញគាត់ដល់គ្នាបញ្ចេញមតិឲ្យយកទៅដាក់ណែនតាន់តាប់ជាមួយនឹងទោសផ្សេងផ្សេងទៀតចា៎អានេះដែលវាគួរទៅជាការពិចារណាពីកំណែតម្រង់នៃប្រព័ន្ធយុទ្ធធម៌នោះដែរដើម្បីគឺថាកុំឲ្យយកអ្នកនេះទោសទិញទួយនឹងគ្នាអត់អាចគេហៅថាមានលក្ខភាពក្នុងការតវ៉ាសុំនៅក្រៅឃុំបានណាប្រទេសគេមួយចំនួនធំគឺថាហេតុនេះបានអ្នកនយោបាយអ្នកអីហ្នឹងអ្នកបច្ចេកវិទ្យាមួយចំនួនគេមិនសូវមានជាប់ក្នុងពុទ្ធនីយគាហ្នឹងដោយសារអាទោសហ្នឹងគេថាគេអាចផ្ដល់លទ្ធភាពឲ្យគាត់អាចនៅក្រៅឃុំបានធម្មតាយើងកាត់ទោសទៅក៏ឲ្យច្បាស់លាស់ទៅម្ល៉េះចាំគិតទៀតប៉ុន្តែគឺមកឲ្យគាត់អាចនៅក្រៅឃុំបាននេះជួយណាស់ជួយខាងរដ្ឋាភិបាលហ្នឹងដើម្បីឲ្យមើលទៅឃើញរូបភាពវាមិនមែនមានថាແລະយកគ្នាពីលោកកាសរាយអញ្ចឹងគេក៏គ្នាធ្វើសកម្មភាពរឿងសហគមន៍ឬអីចាប់គ្នាយកទៅដាក់ពន្ធនាគារវិញអញ្ចឹងទៅវាដូចអាគេមើលមកអាសកម្មភាពគាត់ដែលត្រូវថាចាប់ការថាមានទោសតន់វាអត់តំណងដែលត្រូវយកទៅដាក់ពន្ធនាគារទៅឥឡូវបើយើងថាមានទោសក៏ត្រូវតែឲ្យគាត់អាចនៅក្រៅឃុំដើម្បីបន្តនីតិវិធីពិនិត្យមើលគាត់មានទោសវាមិនអីមានមួយទៀតបាទគាត់បាននៅក្រៅឃុំណាមកឲ្យវាឃើញរូបភាពមើលទៅដូចថាយើងវាពៀបសង្កត់ខ្លាំងពេកខាងរដ្ឋាភិបាលខាងអាជ្ញាធរនឹងគេថាចាចូលថាវាមើលទៅថាពៀបសង្កត់ហ្នឹងណានេះជារឿងដែលខ្ញុំជាបងខ្ញុំហ្នឹងបាទនៅក្នុងរឿងរបាយការណ៍របស់សារព័ត៌មានហើយរបាយការណ៍នេះគេប្រើគេពីយកនេះជាលក្ខជានេះជាការវាស់វែងមួយសម្រាប់ការនៃការកិច្ចសម្បត្តិការឬក៏ការជួយឯកតោនឹងមកដល់កម្ពុជាហ្នឹងគេថាគេមើលរបាយការណ៍ហ្នឹងមិនអត់មើលណារបាយការណ៍របស់ចា៎អរគុណច្រើនពីខាងលោកកុលបញ្ញាដែលបានធ្វើការកត់សម្គាល់ទៅលើស្ថានភាពទី2នេះចង់បានជាការកត់សម្គាល់ខ្លីពីខាងលោកអានសវណ្ណារ៉ាដែរភ្ជាប់ជាមួយនឹងការកត់សម្គាល់នេះថាតើជំវិញលទ្ធផលនៃរបាយការណ៍នៃការក្រុមមើលនេះថាតើរដ្ឋាភិបាលគួរតែមានការកែលម្អបែបណាបន្ថែមទៀតជំវិញបញ្ហានេះដើម្បីកុំឲ្យមានភាពចម្រូងចម្រាសជាពិសេសបញ្ហាតើតួនាទីនឹងប្រព័ន្ធតុលាការនេះនៅតែបន្តកើតមាននោះតើចា៎បាទជាការចាប់អារម្មណ៍របស់ខ្ញុំលើយកចិត្តទុកដាក់ដោយសារតែកម្ពុជាជាប្រទេសប្រជាធិបតេយ្យទី1ទី2កម្ពុជាជារដ្ឋហត្ថលេខី1នៃសន្ធិសញ្ញាកន្តិសញ្ញាអនុសញ្ញាអន្តរជាតិនានាពាក់ព័ន្ធនឹងចិត្តតៃសិទ្ធិមនុស្សចឹងទេកន្លែងនេះកម្ពុជាគួរតែឈលលើទស្សនៈច្បាប់ក្រុមសារច្បាប់យកមកអនុវត្តឲ្យបានត្រឹមត្រូវដូចនៅក្នុងកិច្ចព្រមព្រៀងហើយនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជាផ្ទាល់កុំឲ្យអ្នកនយោបាយយកទស្សនៈមួយយកលេសមិនធ្វើតាមបានទាំងស្រុងហើយយកលេសថាអនុវត្តប្រជាធិបតេយ្យតាមស្តង់ដារកម្ពុជាអានេះខ្ញុំបារម្ភកាលណាអ្នកនយោបាយកន្លងមកគ្រប់ប្រើវិជាធិបតេយ្យស្តង់ដារកម្ពុជាខ្ញុំបារម្ភកាលណាពាក្យនេះខ្ញុំតែសម័យនៅទូសវត្ត
ឆ្នាំ70 75 79ជារបបកម្ពុជាប្រជាធិបតេយ្យនោះអញ្ចឹងគួរតែអនុវត្តយន្តការប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវពិតប្រាកដទៅជាកិច្ចការមួយដែលសង្គមយើងអនុវត្តតាមគោលការណ៍ច្បាប់ឲ្យបានប្រកបផលប្រយោជន៍ដល់កម្ពុជាតាមកិច្ចព្រមព្រៀងជាកម្ពុជាឆ្នាំ1991នេះជាកិច្ចការមួយដែលយើងគួរប្រកាន់ខ្ជាប់ហើយសហរដ្ឋអាមេរិកជាប្រទេសគេហៅថាមានចលនាឬក៏នាំមុខនៅក្នុងចលនាប្រជាធិបតេយ្យនឹងហើយខ្ញុំសង្កេតថាអ្នកដឹកនាំអ្នកនយោបាយជំនាន់ថ្មីដែលរស់នៅក្នុងសង្គមប្រជាធិបតេយ្យអាចចែករំលែកឬក៏យកបទពិសោធន៍របស់នៅប្រជាធិបតេយ្យមកបង្ហាញថាពង្រាយឬក៏ធ្វើឲ្យសាយភាយឡើងនៅចលនាប្រជាធិបតេយ្យនៅសង្គមកម្ពុជាកាលឡើងទៅប្រកបព្រោះអ៊ីប្រូបើយើងមើលអំពីគេហៅថាប្រជាធិបតេយ្យនៅកម្ពុជាយើងត្រូវបានសហគមន៍អន្តរជាតិជាពិសេសលោកខាងលិចហ្នឹងក៏សម្គាល់ឬក៏ហៅថាដាក់នៅក្នុងចំណុចប្រភេទមួយមិនទាន់ខ្មៅទេឧទាហរណ៍ដក EVA 20% រហូតដល់បច្ចុប្បន្នយើងអត់ទាន់ទទួលបានពេញ 100% វិញទេហើយដែលឡាយ GSP ដែលបាត់ហ្នឹងយើងថាពីឆ្នាំ2020មកហ្នឹងបោះសហរដ្ឋអាមេរិកហ្នឹងយើងថាឥឡូវថានេះជាចរន្តសកលចុះគេមិនទាន់ឲ្យមកវិញបតាបសុនសានជាប្រជាតបតៃយើងបានហ្នឹងខ្ញុំគិតថាយើងអត់អាចទទួលបានការគ្រប់គ្រងពីសភាសហរដ្ឋអាមេរិកឬក៏ប្រតិភិសហរដ្ឋអាមេរិកទេហើយអញ្ចឹងអ្នកនយោបាយគួរតែគិតអំពីផលប្រយោជន៍ធំផលប្រយោជន៍ប្រជាពលរដ្ឋជាធំផលប្រយោជន៍រួមអាហ្នឹងខ្ញុំជួនជាគណិតឬក៏លើកជាគណិតឲ្យចង់បានប្រជាពលរដ្ឋទស្សនៈប្រជាពលរដ្ឋខ្មែរយើងច្រើនដែលខ្ញុំជជែកប្រស័យតាក់ទងគ្នាហ្នឹងគាត់បារម្ភសង្គមយើងរាល់ថ្ងៃគាត់ថាបងងារមកវល់ត្រឡប់មកគុំនេះវិញគាត់សាទរវិញទេគាត់ថាខ្លាចវាមិនបានដូចគុំនេះផងគុំនេះគ្រប់គោលការណ៍ច្បាប់ដល់ឥឡូវនេះវានៅលើបាក់ពួកក្រមដោយសារប្រព័ន្ធយុទ្ធធម៌ជាងអត់អាចឆ្លើយតបទៅនឹងគេហៅថាយុទ្ធធម៌ពេញលេងឬក៏យុទ្ធធម៌ទេយុទ្ធធម៌បម្រើសេចក្តីត្រូវការអ្នកមានអំណាចនិងអ្នកមានប្រាក់ទេប្រជាពលរដ្ឋសាមញ្ញរងគ្រោះច្រើនពីប្រព័ន្ធយុទ្ធធម៌ទៅវិញអញ្ចឹងគាត់បារម្ភកិច្ចការសង្គមយើងនេះមិនដើរតាមវិជាតបតៃពេញលេងជាក្តីបារម្ភធំនេះខ្ញុំគាត់នឹងបញ្ញាក់ស្មារតីអ្នកនយោបាយដែលគួរតែឆ្លើយតបនៅកង្វល់ដែលសហគមន៍អន្តរជាតិជាពិសេសលោកខាងលិចលើកឡើងមិនអាចឈលលើទស្សនៈស្តង់ដារវិជាតបតៃកម្ពុជាទេកម្ពុជាមិនដែលមានស្តង់ដារវិជាតបតៃទេយើងមានគោលការណ៍ច្បាប់រួមហាក់ធំនឹងអង្គការសហវិជាតសន្ធិសញ្ញាកតិសញ្ញានុសញ្ញាសិទ្ធិមនុស្សស្តីពីអសម្ញមនុស្សនឹងដែលយើងដែលកម្ពុជាយើងជារដ្ឋហត្ថលេខីហើយដែលចុះឲ្យសេចក្តីបានហើយនឹងគួរតែធ្វើតាមដូចមានចែកផ្នែកក្នុងខ្លឹមសាររដ្ឋធម្មនុញ្ញហើយបើយើងថាយើងរដ្ឋធម្មនុញ្ញយើងធ្វើហើយមិនថាយើងធ្វើអត់បានពេញលេញផងនឹងតែយើងធ្វើអត់បានដូចយើងត្រូវទូស្គាល់មិនមែននៅក្នុងរដ្ឋធម្មនុញ្ញទេយើងធ្វើអត់បានទេបាទធ្វើអត់បានពេញលេញនឹងខ្លែងសិទ្ធិមនុស្សគ្រាន់តែសំដែងមតិយើងមានសំដែងបានហើយយើងមានចែកនៅក្នុងរដ្ឋធម្មនុញ្ញតែការអនុវត្តជាក់ស្ដែងយ៉ាងណាបានទេបាទជារដ្ឋលើបាក់ស្មារតីហ្នឹងយើងសោកស្ដាយបើមិនយើងត្រូវការគេហៅថារំលឹកដាស់ស្មារតីប្រជាពលរដ្ឋយើងឲ្យយល់អំពីប្រជាធិបតេយ្យឡើងវិញហ្នឹងគឺចង់មានការលំបាកទៅវិញផងបាទអរគុណខ្ញុំជូនជាមតិយោបល់ប៉ុណ្្នឹងសម្រាប់ចាអរគុណច្រើនក៏ប៉ុន្តែឃើញថាចំពោះការកត់សម្គាល់ជំនួយស្ថានភាពទី2នេះខ្ញុំនៅចង់ដឹងពីខាងលោកគុលបញ្ញាបន្ថែមមិនតិចទៀតមុននឹងចូលទៅដល់ការជិះពីប្រទេសបន្ទាប់យើងមើលឃើញថារបាយការណ៍កន្លងមកដែរមានជាការវិរំលាយពីខាងបរទេសជាពិសេសខាងសហរដ្ឋអាមេរិកយើងមើលឃើញថាតើវិធីសាស្ត្រនៃការវិរំលាយនៅក្នុងរបាយការណ៍នេះគេមានវិធីសាស្ត្របែបណាហើយផ្ដល់នៅទំនុកចិត្តបែបណានៅក្នុងការចេញនៅរបាយការណ៍នេះចាសសូមខ្លីពីខាងលោកគុលបញ្ញាចាខ្ញុំសាររដ្ឋអាមេរិកធម្មតាគាត់របាយការណ៍គេមាន
ជាច្រើនគេយកពីខាងស្ថាប័នឯករាជ្យអង្គការមិនរដ្ឋាភិបាលហើយគេអាចមានអ្នកចុះទៅពិនិត្យមើលសម្ភារអីចឹងទៅហើយរបាយការណ៍ខ្ញុំគិតថារឿងអស់នេះគេពិនិត្យមើលអានឹងដំណើរជាក់ស្ដែងដែលកើតនៅប្រទេសកម្ពុជានេះគេកត់ត្រាវាពួកខ្ញុំឃើញដូចពេលមានសវនាការអីទៅលើនយោបាយអីធំធំហ្នឹងស្ថានទូតអីគេមានតំណាងគេចុះទៅពិនិត្យចុះទៅសង្កេតមើលទៅលើដំណើរការនៃការនៃក្នុងសវនាការតទៅនយោបាយនេះដែលគេថារឿងហ្នឹងវាជារឿងបញ្ហានយោបាយណាខ្ញុំអានឹងគឺថាពួកស្ថានទូតហ្នឹងគេទៅយ៉ាងមកហើយក៏ធម្មតាគេទៅគេកត់ត្រាពីអ្វីដែលគឺនេះហ្នឹងអ្នកឯកទេសគេហ្នឹងគេយកមកវិភាគយកមកនេះទៅហ្នឹងជារបៀបគេធ្វើឲ្យមែនតើរបាយការណ៍អស់នេះគេមានកិច្ចសម្បត្តិការដែរមានពួកមានអង្គការសហជាតិមានស្អីស្អីនេះគេមានក្រុមគេហៅថាចុះធ្វើ fact finding mission ចុះទៅពិនិត្យមើលជាក់ស្ដែងណានៅកន្លែងដែលមានបញ្ហាហ្នឹងគេទៅមើលជាក់ស្ដែងគេមានក្រុមគេមកចុះមើលជាក់ស្ដែងហ្នឹងទៅហើយគេសហការគ្នាចៃពិនិត្យមើលរបាយការណ៍ហ្នឹងទៀងផ្ទាត់គ្នាហ្នឹងទៅតែនឹងខ្ញុំគិតថាវាមានការនេះគេពិនិត្យមើលដដល់ណាហើយពួកធម្មតារបាយការណ៍របស់រដ្ឋាភិបាលគេមានការប្រុងប្រយ័ត្នគេមិនទៅសេអីទេថាវាគាត់ថាបានឮពីខ្សែពីអីទេប៉ុន្តែគេមានព័ត៌មានជាក់ស្ដែងមួយចំនួនដែលគេបានពីការងារអង្គការរបស់ពួកគេបាទនេះជាអ្វីដែលខ្ញុំសង្កេតឃើញរបៀបគេធ្វើរបាយការណ៍ខាងរដ្ឋាភិបាលឬសាររដ្ឋរដ្ឋឬកសិភិរបស់ហ្នឹងបាទចា៎អរគុណច្រើននៅក្នុងគណៈពេលនេះយើងឃើញថាយើងបានជជែកអំពីស្ថានភាពនៃការខ្លាំមើលប្រចាំសប្តាហ៍រួចរាល់នេះខ្ញុំនឹងបន្តជជែកជាមួយនឹងស្គីខ្មិនយើងតាមរយៈប្រធានបទយើងល្ងាចនេះដែលពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យានិងការចូលរួមរបស់យុវជនយុវតីនៅក្នុងដំណើរការប្រជាធិបតេយ្យដែលមានវាគ្មិន២រូបមានលោកកុលបញ្ញាដែលជាទីប្រឹក្សាអង្គការ Conference រួមជាមួយនឹងលោកអែមសវណ្ណារាដែលជាអ្នកស្រាវជ្រាវនិងអ្នកវិភាគនយោបាយដែលធ្វើការប្រជុំជជែកវាគ្មិនយើងតាមប្រព័ន្ធអនឡាញចាស់ពុកម៉ែបងប្អូនប្រិមិត្តយើងក៏អាចចូលរួមជាមតិយោបល់នៅខាងក្រោមនៃការ Live របស់ Page Conference យើងបានដូចគ្នាចាស់ជាចំណុចដំបូងដែរនឹងជជែកដែរពាក់ព័ន្ធទៅនឹងចំណុចនេះតកតងទៅនឹងថាតើលោកកុលបញ្ញាយកឃើញដូចដែរអំពីការយកចិត្តទុកដាក់នៅក្នុងការពិសាជាសកលនៅក្នុងកិច្ចប្រជុំកម្ពុជាស្ដីពីប្រជាធិបតេយ្យលើកទី3របស់រដ្ឋាភិបាលនៃប្រទេសប្រជាធិបតេយ្យអំពីសារៈសំខាន់នៃបច្ចេកវិទ្យានិងការចូលរួមរបស់យុវជនយុវតីនេះចាសសូមចេញបាទថ្មីនេះនៅខែ3កន្លងមកនេះនៅស្ក្រេកខាងត្បូងហ្នឹងគឺគេរៀបចំកិច្ចប្រជុំដែលកម្ពុជាសមិទ្ធស្ដីពីប្រជាធិបតេយ្យដែលមានលក្ខណៈជាសកលហ្នឹងហើយដែលជាលើកទី3ហើយហើយក្នុងចំណោមប្រទេសដែលកាប្រទេសរដ្ឋាភិបាលប្រកាន់ប្រជាធិបតេយ្យហ្នឹងគេគិតថាវាប្រទេសដែលគេគិតថាអាចទទួលយកបានណាដំណើរការប្រជាធិបតេយ្យហ្នឹង100%ប្រទេសរដ្ឋាភិបាល100ប្រទេសហ្នឹងគេមកប្រជុំហើយក៏មានអង្គការសង្គមស៊ីវិលឲ្យចូលរួមដែរហើយគេបានបិទចប់ទៅខ្ញុំមើលទៅគេមានគោលការណ៍ធំមួយចំនួនដែលគេបានស្រុកស្រួលគ្នាយកជាគេហៅថាការចាប់អារម្មណ៍ដើម្បីបង្ហាញអំពីការខិតខំជួយចំណែកដើម្បីពង្រឹងប្រជាធិបតេយ្យហើយរឿងចំណុចដែល2
កញ្ញាបានលើកមកនេះខ្ញុំរឿងនេះដែលគេយកចិត្តដាក់សំខាន់នៅក្នុងកិច្ចប្រជុំហ្នឹងរឿងដែលកើតបច្ចុប្បន្នហើយគេគិតថាវាជាកលឹះក្នុងការជួយពង្រឹងប្រជាធិបតេយ្យនៅក្នុងពិភពលោកក៏ដូចជាប្រទេសមួយចំនួនដែលកំពុងមានបញ្ហាដែរគឺបញ្ហានៃការប្រាស្រ័យបច្ចេកវិទ្យាហើយយុវជននេះហើយបច្ចេកវិទ្យាយុវជននេះតាមពិតវាមានដូចជាមានតំណែងនោកនេះច្រើនណាស់ព្រោះនៅក្នុងដំណើរការជាតិតៃនេះគឺថាសប្តាហ៍នេះឥឡូវនេះយើងសង្កេតមើលក្រោយទៅពីកូវីដមកគឺថារឿងកិច្ចការមួយចំនួនឥឡូវយើងប្រើតែបច្ចេកវិទ្យាដើម្បីតាក់ទងគ្នានៅដូចឥឡូវនេះដូចកម្មវិធីយើងអញ្ចឹងយើងប្រើ Zoom ប្រើអីចឹងទៅយើងអត់ចាំបាច់ទៅអង្គុយតុកជាមួយគ្នាទៅជជែកគ្នាទេគឺថាយើងអាចធ្វើបានហើយយើងអាចការដែលផ្សព្វផ្សាយរឿងនឹងទៀតក៏ស្រួលទៅពីដើមមកវាយើងត្រូវការទៅយឺតរកទូទ្រអីយ៉ាងឥឡូវយើងអាចបោះយកទៅមកទៅក្នុង YouTube យកទៅក្នុង Facebook ក្នុងអីចឹងទៅ Twitter យើងទៅអញ្ចឹងរឿងទៅមុខនេះគឺថាគណៈយើងអាចបោះស្រាក់គឺថាជំរុញកែលម្អបញ្ហាបច្ចេកវិទ្យាហើយនឹងការចូលរួមរបស់យុវជនហ្នឹងគឺថាល្អណាស់ព្រោះយុវជនជាមនុស្សចំណោះថ្មីដែលអាចជួយជំរុញជាចលករសំខាន់ណាស់ដើម្បីជួយជំរុញដំណើរការជាតិតៃនឹងកាន់តែល្អប្រសើរហើយគេរកឃើញដូចប្រទេសកម្ពុជាយើងយុវជនច្រើនណាស់ណាដែលមានយុវជនច្រើនណាស់ដែលថ្ងៃនេះជាគេហៅថាជាប្រទេសដែលមានយុវជនច្រើនហើយអញ្ចឹងទៅយើងជាឱកាសដែរដែលយុវជនហ្នឹងបើសិនគាត់ចូលរួមសកម្មគាត់យល់ពីតម្លៃពីជាតិតៃសិទ្ធិសេរីភាពគាត់នឹងជាចំណែកដើម្បីធ្វើឲ្យប្រទេសកម្ពុជាហ្នឹងអាចកែលម្អល្អប្រសើរឡើងនៅក្នុងដំណាក់កាលជាតិតៃនេះហើយយុវជនហ្នឹងក៏ជាអ្នកប្រើប្រាស់បច្ចេកវិទ្យាអ្នកគឺថាចែកព័ត៌មានអីគ្នាច្រើននៅក្នុងរឿងបច្ចេកវិទ្យាពលបច្ចេកវិទ្យាវាមានរឿងអីរឿងការនេះចែកទម្លែកព័ត៌មានការតាក់ទងគ្នាណាតាមបច្ចេកវិទ្យាអ៊ីនធឺណិតហើយនឹងបណ្ដាញព័ត៌មានសង្គមអីហ្នឹងដូច Facebook YouTube អី WhatsApp អីដូចយ៉ាង Messenger អីដែលយើងប្រើប្រាស់សប្ងៃហ្នឹងគឺថានឹងជារឿងមួយធំហើយតបថ្ងៃនេះរឿងការបោះឆ្នោតជាចឹងដែរដែលនៅក្នុងប្រទេសខ្លះហ្នឹងការបោះឆ្នោតគេចាប់ដើមកាន់តែធ្វើឲ្យវាកាន់តែសុក្រិតតាមរយៈការប្រើប្រាស់ប្រព័ន្ធអេឡិចត្រូនិកដែរប៉ុន្តែរឿងនេះគឺជារឿងការប្រឈមមួយដែរដែលគេគួរតែចែកគ្នាដែរប្រទេសមួយចំនួនហ្នឹងគេយកចិត្តដាក់ទៅលើរឿងចោះឈ្មោះហើយនឹងការបោះឆ្នោតគេអាចបោះតាមប្រព័ន្ធអេឡិចត្រូនិកបានណាប៉ុន្តែប្រទេសមួយចំនួនប្រទេសគេជឿនលឿនបែបជប៉ុនអីក៏គេមិនអាចទាន់ទទួលយកអានេះប្រព័ន្ធបោះឆ្នោតតាមអេឡិចត្រូនិកដែរប៉ុន្តែប្រទេសខ្លះគេបានខិតខំពង្រឹងប្រព័ន្ធហ្នឹងពួកប្រព័ន្ធហ្នឹងគេមិនអាចយកអាប្រព័ន្ធនេះថារបៀបដូចប្រព័ន្ធនៅស្រុកចិនប្រព័ន្ធអីចឹងទេគេយកអាប្រព័ន្ធរបៀបគេហៅថាមានលក្ខណៈរក្សាឯកជនភាពហ្នឹងរឹងមាំ privacy ហ្នឹងរឹងមាំហើយគេប្រើដូចជា blockchain នៃរបៀបយើងសប្ងៃនេះគេប្រើប្រាស់អានេះរូបិយវត្ថុ cryptocurrency ដែលគេប្រើ blockchain ហ្នឹងដើម្បីត្រួតពិនិត្យហើយដើម្បីត្រួតត្រានៃគៀបនៃឯកជនភាពហ្នឹងរឹងមាំចឹងទៅបើគេយកប្រើបច្ចេកវិទ្យាអស់ហ្នឹងហើយជាមួយនេះហ្នឹងគឺថាអាចយកមករក្សាការបោះឆ្នោតដោយសម្ងាត់អីបានណាហើយរក្សាគុណភាពមិនឲ្យមានការដែលអាចធ្វើឲ្យកែប្រែលទ្ធផលអីបានទេដោយសារអាបច្ចេកវិទ្យាថ្ងៃនេះគឺថាវាអាចណាវាអាចនេះបានមើលមកយើងគេចាយលុយណាគេអាចយើងត្រង់ស្វែងលុយទៅវិញទៅមកហ្នឹងគេអាចរក្សាបានហើយអាចនេះបានណាញ៉ារក្សាឯកជនភាពយើងរួមមកបានសន្តិសុខ
សមត្ថភាពឲ្យយើងបានអញ្ចឹងការបោះឆ្នោតក៏គេអាចធ្វើបានដែរប៉ុន្តែក៏វាអាចហានិភ័យធំដែររឿងអស់នេះមិនមែនវាមិនមែនថាវាល្អទេប្រទេសខ្លះក៏គេមិនទាន់ប្រើភាពប្រើប៉ុន្តែគេគិតពីបញ្ហានឹងដែរអនាគតរឿងអត់ហើយរឿងបច្ចេកវិទ្យាឥឡូវនេះរឿងការចូលរួមបច្ចេកមតិស្អីនេះគឺថាគេអាចធ្វើតាមអីបច្ចេកវិទ្យាហើយវេទិកាអនឡាញបានណាពីដើមមកតើយើងទៅប្រជុំយើងទៅប្រជុំផ្ទាល់អញ្ចឹងតែឥឡូវអត់ទេយើងអាចតាមអនឡាញហ្នឹងគេអាចពេលរដ្ឋាភិបាលគេលើកពីគោលនយោបាយអញ្ចឹងទៅគេអាចសុំមតិយោបល់ពីប្រជារាស្ត្រគេធ្វើ platform តាមអនឡាញមួយអញ្ចឹងទៅឲ្យប្រជាពលរដ្ឋអាចធ្វើបច្ចេកមតិទៅតាមអានេះ platform អនឡាញហ្នឹងណាហើយអាហ្នឹងឯដែលឥឡូវសប្ដងនេះគឺថាគេបច្ចេកវិទ្យាអនគេពងគិតថាត្រូវថ្មីរដ្ឋាភិបាលបើកចំហហើយធ្វើម៉េចមានអាវេទិកាអីហ្នឹងឲ្យបានច្រើនតាមអនឡាញនេះវិជ្ជាប្រដ្ឋអាចបច្ចេកមតិផ្ដល់យោបល់ការសម្រេចចិត្តផលរដ្ឋាភិបាលគោលនយោបាយច្បាប់ទម្លាប់របស់ពីដើមមកវាច្បាប់ទម្លាប់អីយើងតើយើងថាទៅចង់ទៅចែកផ្ដល់មតិគោលឬគោលនយោបាយផលរដ្ឋាភិបាលឯងចុះកាសតទៅវេទិកាទៅអីទៅចែកនេះបើឥឡូវគេអាចបង្កើតជា platform មួយអនឡាញអញ្ចឹងទៅហើយគេផ្សព្វផ្សាយថាវិជ្ជាប្រដ្ឋអាចចូលរួមចំណែកសេបាល់មតិ comment ដូចយើងសេ comment នៅក្នុង Facebook ដែលមានការប៉ោះទៅលើព័ត៌មានអីមួយអញ្ចឹងគឺជាចុចចូល comment អញ្ចឹងចា៎អញ្ចឹងរឿងហ្នឹងជួយច្រើនដែរអញ្ចឹងបានជាសម្ងៃនេះមានមេដឹកនាំរដ្ឋាភិបាលមួយចំនួនហ្នឹងគេប្រើប្រាស់ platform អានេះ page របស់គេហ្នឹងដើម្បីឲ្យប្រជាពលរដ្ឋចូល comment ចូលឲ្យយើងទៅការ comment ហ្នឹងជាការជាអច្ចតិពលក្នុងការសម្រេចចិត្តរបស់គេដែរនេះជារឿងដែលបច្ចេកវិទ្យានេះគឺថាមានសារៈសំខាន់ណាស់នៅក្នុងការដែលជំរុញឲ្យប្រជាប្រដ្ឋចូលរួមចំណែកការសម្រេចចិត្តក្នុងការជាឥទ្ធិពលទៅលើការសម្រេចចិត្តនានាចា៎ហើយនឹងរឿងដែលថ្មីបំផុតហ្នឹងគឺរឿង AI នេះរឿងគេហៅថាបច្ចេកវិទ្យានៃគេហៅបញ្ញាសិប្បនិម្មិតនេះនេះគឺជារឿងធំមួយសម្រាប់នៅខាងមុខខាងក្រោយនេះគឺថាគេអាចនឹងវាអាចជារឿងល្អសម្រាប់ដំណើរការប្រជាធិបតេយ្យប៉ុន្តែក៏វាអាចជារឿងគ្រោះថ្នាក់ដែរក្នុងការដែលគេអាចយកទៅប្រើប្រាស់ដើម្បីបន្លំព័ត៌មានស្អីផ្សេងផ្សេងបង្កើតបញ្ហាទៅដល់ដំណើរការប្រជាធិបតេយ្យដែរបន្លំរូបភាពបន្លំសម្លេងបន្លំអីចឹងទៅអញ្ចឹងបានគេគិតរឿងអស់នេះគឺថាវាមានបច្ចេកវិទ្យានេះវាមានចំណុចខ្លាំងចំណុចខ្សោយនៅក្នុងរឿងដំណើរការពង្រឹងប្រជាធិបតេយ្យហើយទៅបញ្ញាក៏គេអាចត្រូវតែយកបញ្ហានេះយកមកពង្រឹងវាដែរដើម្បីប្រើប្រាស់វាសម្រាប់ជាផលប្រយោជន៍ពីជាតិបតៃហើយរឿងដែលធំផុតនោះគឺតាក់ទិននឹងអ្នកដែលសកម្មនៅក្នុងរឿងការប្រើប្រាស់បច្ចេកវិទ្យាហ្នឹងគឺថាយុវជនឯងហើយជាមនុស្សអនាគតសម្រាប់ពិភពលោកផងដែរដែលពួកគាត់ត្រូវសកម្មនៅក្នុងដំណើរការបច្ចេកវិទ្យានៅក្នុងរដ្ឋាភិបាលនេះបាទចាអរគុណច្រើនលោកបញ្ញាចាដោយលោកបញ្ញាបានធ្វើការបង្ហាញអំពីជំនាញបញ្ហានេះដែរយើងមើលឃើញថាបច្ចេកវិទ្យាគឺមានការរីកចម្រើនច្រើនហើយនៅក្នុងនោះយើងមើលឃើញថាយុវជនក៏ជាចរន្តនៃចលករដ៏សំខាន់នៅក្នុងការចូលរួមឲ្យមានភាពជឿនលឿននៅបច្ចេកវិទ្យាក៏ដូចជាចូលរួមនៅក្នុងដំណើរការបច្ចេកទេសអេជាដើមងាកទៅខាងលោកអាមសវណ្ណរាដែរថាតើលោកយល់ឃើញបែបណាដែរចំពោះស្ថានភាពនេះហើយមើលឃើញថាយុវជនយុវតីនឹងបច្ចេកវិទ្យានៅក្នុងដំណើរការប្រជាធិបតេយ្យនៅកម្ពុជានឹងបែបណាដែលទៅចាសសូមជ័យលោកសវណ្ណរាចាបាទអ្វីដែលលោកបញ្ញាលើកឡើងកម្ពុជាយើងបច្ចុប្បន្នយុវជនច្រើនពលរដ្ឋជាយុវជនជា
គេថាពលរដ្ឋសកម្មតាមពិតទៅពលរដ្ឋសកម្មនៅក្នុងសង្គមវិទ្យាទុតិយយើងមិនគិតអាយុទេតែនៅក្នុងសង្គមជាចរន្តទូទៅពលរដ្ឋសកម្មវិញសំដៅទៅលើអាយុបាទជាយុវជនក្រោម35នឹងគេថាសកម្មខ្លាំងហើយបើថាគិតឲ្យអស់ពីប្រខ្វាយនៅសង្គមកម្ពុជា55បាទពលស្ត្រីខ្លះនៅក្នុងជំនុំវិស័យមួយចំនួនជួយនិវត្តបាទបើយើងមើលទិន្នន័យដែលក្រសួងហានការដែលគាត់លើកឡើងឆ្នាំ2019ហ្នឹងយុវជនពីអាយុ14ទៅ30ហ្នឹងវាមានទង 30% ជាងច្រើនណាចំនួនហ្នឹងបើយើងគិតមកដល់35អាយុ35វាមានអាចដល់ជិត 40% អញ្ចឹងវាជាចំនួនមួយដែលយើងត្រេកអរសាទរហើយជាចំណុចមួយដែលយុវជនពលរដ្ឋជាយុវជនហ្នឹងគាត់ប្រើប្រាស់បច្ចេកវិទ្យាច្រើនខុសពីជំនាន់មុនដែលគាត់មិនសូវមានការយល់ដឹងខាងបច្ចេកវិទ្យាដល់បច្ចុប្បន្នគាត់ប្រើប្រាស់ទូរស័ព្ទគាត់ប្រើប្រាស់គេហៅថាបណ្ដាញសង្គមអ៊ីនធឺណិតហើយនឹងគាត់មានស្គាល់យ៉ាងតិចស្គាល់បណ្ដាញសង្គមមួយអញ្ចឹងគេវាជាមធ្យោបាយមួយល្អនៅក្នុងការវិវត្តទៅមុខហើយនៅក្នុងរដ្ឋាភិបាលកម្ពុជាក៏លើកឡើងអំពីស្អីបច្ចេកវិទ្យាសម័យគេហៅថា digital 4.0 នេះយើងឧស្សាហកម្ម 4.0 នេះជាគោលការណ៍ដែលយើងមើលឃើញប្រព័ន្ធទូទៅនៅក្នុងសង្គមកម្ពុជាយើងក៏ប៉ុន្តែទិដ្ឋភាពជាក់ស្ដែងអ្នកពលរដ្ឋទទួលបានការយល់ដឹងនៅមានកម្រិតយើងមិនទាន់បានទូលាយមិនទាន់បានជ្រៅជ្រះទៅលើបញ្ហាបច្ចេកវិទ្យានេះទេហើយខ្ញុំជំសាទរឬក៏គាំទ្រមានចរន្តការស្វែងយល់ចំណេះដឹងព័ត៌មានតាមបណ្ដាញព័ត៌មានបច្ចេកវិទ្យាជំនាន់ថ្មីព្រោះយើងនៅប្រើប្រាស់គេហៅថាបណ្ដាញសព្វសាយជំនាន់ចាស់ដូចជាវិទ្យុទូរទស្សន៍កាសែតហ្នឹងយើងនៅប្រើប្រាស់ច្រើនប៉ុន្តែអាចជាជំនាន់ថ្មីដូចសម្លេងនេះសម្លេងកម្មជីសង្គមស៊ីវិលបណ្ដាញសង្គម Facebook អាហ្នឹងយើងចាប់ដើមប្រើប្រាស់ចាប់ដើមមានឥទ្ធិពលទៅលើអ្នកនយោបាយខ្ញុំលើកទីហោសម្អាងមួយឆ្នាំ2022ຕົងខែកុម្ភៈហ្នឹងខ្ញុំមានចេញគេហៅថាសរជណមួយដើម្បីកាត់ព្រៃ600ហិកតានៅក្នុងតំបន់ហ្នឹងទៅឲ្យក្រុមហ៊ុនឯកជនណាដល់ពេលយុវជននាំគ្នាគ្រប់គ្រងនាំគ្នាប្រតិកម្មខ្លាំងណាតាមពិតរដ្ឋាភិបាលសញ្ញាហើយចេញសរជណឲ្យសេចក្តីជូនដំណឹងឯងដល់ពេលពលរដ្ឋជាយុវជនប្រើប្រាស់បណ្ដាញសង្គមប្រតិកម្មខ្លាំងទោះឲ្យនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីមានការសម្រេចចិត្តឡើងវិញកែប្រែការសម្រេចចិត្តនឹងលុបចោលការបង្គុលអាប្រៃនឹងអញ្ចឹងបានមានការកាត់ហើយមានការទៅប៉ះបើដាំឯងឥឡូវយើងខ្វះការតាមដានទៅទៀតនេះជាចំបញ្ជាក់កន្លែងនេះខ្ញុំចង់បញ្ជាក់ថាកាលណាអ្នកប្រើប្រាស់បណ្ដាញសង្គមគាត់ប្រតិកម្មស្រុះគ្នាច្រើនទោះឲ្យអ្នកនយោបាយកែប្រែការសម្រេចចិត្តដោយសារតែគាត់បារម្ភភ័យខ្លាចបាត់ការគ្រប់គ្រងចំលែងពីយុវជនអានេះជាទិដ្ឋភាពជាក់ស្ដែងដែលពលរដ្ឋជាយុវជនជាយុវតីនោះស្គាល់ពីតម្លៃខ្លួនឯងនៅក្នុងក្របខ័ណ្ឌណាមួយតែខ្ញុំបញ្ជាក់កន្លែងនេះបន្តិចថាហេតុអីបានយុវជនយើងហ៊ានប្រតិកម្មច្រើននៅឆ្នាំ2022នោះដោយសារតែគាត់គិតថាបញ្ហាកាប់ព្រៃឈើហ្នឹងមិនមែនជាបញ្ហានយោបាយទេអញ្ចឹងគាត់អត់បារម្ភទេអញ្ចឹងបញ្ហានយោបាយជាបញ្ហារសើបគាត់មិនហ៊ាននិយាយទេបាទខ្ញុំសូមបញ្ជាក់ពលរដ្ឋជាយុវជនអ្នកស្ដាប់ទាំងអស់ថារាល់កិច្ចការទាំងឡាយណាឲ្យតែអ្នកនយោបាយសម្រេចចិត្តជាកិច្ចការនយោបាយទាំងអស់ហើយខ្ញុំចង់បញ្ជាក់ខ្ញុំមិនមែនអត់ពាក់ព័ន្ធទេបាទអានេះដែលយើងធ្វើការកត់សម្គាល់
អញ្ចឹងនៅថ្ងៃអនាគតកាលនៅពេលដែលយើងមានបច្ចេកវិទ្យា AI នេះគេហៅថាបញ្ញាសិប្បនិម្មិតដាក់បញ្ចូលក្នុងប្រព័ន្ធបច្ចេកវិទ្យាការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងអញ្ចឹងនៅថ្ងៃអនាគតខ្ញុំគិតថាយុវជនដែលប្រើប្រាស់បច្ចេកវិទ្យាបានច្រើនហើយមាន AI ជួយអញ្ចឹងអ្នកនយោបាយក៏មានថាបារម្ភដែរភ័យដែរបើសិនតែគាត់ធ្វើការមិនបានត្រឹមត្រូវសុក្រិតតាមទូនីតិតាមភារកិច្ចដែលពលរដ្ឋជាយុវជននឹងគ្រប់គ្រងអញ្ចឹងពលរដ្ឋជាយុវជនយុវតីនឹងអាចដូរសេចក្តីសម្រេចចិត្តដូចករណីខ្ញុំលើកឧទាហរណ៍ថាដូចសេចក្តីសោជនឆ្នាំ2022អញ្ចឹងណាបាទករណីមួយទៀតខ្ញុំចង់បញ្ជាក់ថាយុវតីយុវតីកម្ពុជានឹងវាច្រើនភាគរយអត្រាកំណើនស្ត្រីនៅកម្ពុជានឹងច្រើនជាងបរិយាស្ត្រីនឹងចូល 52% ហើយយើងថាតួលេខ 51.8 ដល់ 52 ឥឡូវ 52% ចេះបរិយាតែ 48% ឯងអញ្ចឹងយុវតីឬក៏ហៅថាស្ត្រីនឹងសំឡេងជាច្រើនជាងអញ្ចឹងការសម្រេចចិត្តរបស់គាត់មានឥទ្ធិពលច្រើនជាងពលរដ្ឋជាបរិយានៅថ្ងៃអនាគតនេះជាកិច្ចការមួយដែលយើងអាចមើលឃើញចឹងនៅក្នុងទម្រង់បច្ចុប្បន្នឬក៏នៅក្នុងបរិបទសកលគេលើកឡើងគឺជំរុញឲ្យមានការយកចិត្តដាក់ការផ្ដល់តម្លៃទៅលើស្ត្រីឲ្យមានការយល់ដឹងពីពូកន្លងមកស្ត្រីហាក់ដូចជាដើរយឺតជាងបរិយាទៅលើការយល់ដឹងលើបច្ចេកវិទ្យាការចូលរួមពីការសង្គមប៉ុន្តែបច្ចុប្បន្ននៅក្នុងសង្គមកម្ពុជាយើងក៏នៅលក្ខណៈដូចគ្នាដែរប៉ុន្តែស្ត្រីចាប់ដើមគេហៅថាដើរទៅមុខបោះជំហានទៅមុខច្រើននៅក្នុងការប្រើប្រាស់គេហៅថាសិទ្ធិសេរីភាពរបស់ខ្លួនហើយនឹងសកម្មភាពរបស់ខ្លួនក្នុងចលនាសង្គមហើយក៏មានការយល់ដឹងច្រើននៅក្នុងបញ្ហាបច្ចេកវិទ្យានឹងដែរអញ្ចឹងជាកិច្ចការមួយដែលយើងសាទរហើយក៏យើងចង់ឲ្យមានការជំរុញការលើកទឹកចិត្តការផ្សព្វផ្សាយចំណេះដឹងការប្រើប្រាស់បច្ចេកវិទ្យានិងសិទ្ធិសេរីភាពរបស់យុវតីឲ្យបានច្រើនទូលាយនៅក្នុងសង្គមកម្ពុជាយើងជាងបច្ចុប្បន្នទៅទៀតបាទអរគុណចា៎ខ្ញុំមានចំណាប់អារម្មណ៍ប៉ុណ្ណឹងបាទចា៎អរគុណច្រើនចា៎ងាកសំណួររដានេះដែរងាកទៅខាងលោកកុលបញ្ញាបន្ថែមខ្លីទៅទៀតដែរជំវិញខាងដើមលោកក៏បានធ្វើការលើកឡើងអំពីសារៈសំខាន់នៃបច្ចេកវិទ្យានៅក្នុងដំណើរការនៃការរៀបចំក៏ដូចជាដំណើរការនៃការនាំតាមបច្ចេកវិទ្យាថាបតៃអីជាដើមហើយមិនខុសអ្វីពីលោកអានអានសវណ្ណារាបានធ្វើការលើកជាឧទាហរណ៍ជំវិញការដែលប្រើប្រាស់បច្ចេកវិទ្យាដូចជាប្រព័ន្ធសូសលមីឌានេះនៅក្នុងការចូលរួមក្នុងដំណើរបច្ចេកវិទ្យាបតៃដើម្បីបង្ហាញនៅដំណើរភាពនៃការដឹកនាំអីជាដើមថាតើលោកកុលបញ្ញាមានការកត់សម្គាល់បែបណាថាតើយុវជនគួរតែស្វែងយល់អំពីបច្ចេកវិទ្យានៅក្នុងដំណើរការនៃការបច្ចេកវិទ្យាបតៃនេះឲ្យបានល្អប្រសើរបែបណាបន្ថែមទៀតដែរនោះចា៎បាននៅប្រទេសកម្ពុជាយើងនិយាយដោយឡែកគឺយុវជនយើងមិនតែការសិក្សាច្រើនគេរកឃើញថាយុវជនយើងហាក់ដូចជាមិនបានចាប់អារម្មណ៍យល់ដឹងច្រើនអំពីនយោបាយនៅកម្ពុជានៅនយោបាយគេថាគាត់មានចំណេះដឹងអំពីរឿងនយោបាយតិចហើយមែនតើពីអង្គការឯឬក៏អង្គការផ្សេងផ្សេងទៀតដែលគេរកឃើញគេថាឃើញយុវជនគេថាគាត់មានការចូលរួមនៅក្នុងកិច្ចការសង្គមហ្នឹងគេថានៅមានកម្រិតតិចណាស់មិនច្រើនទេហើយការយល់ដឹងពីរឿងកិច្ចការរដ្ឋាភិបាលកិច្ចការអភិបាលកិច្ចមូលដ្ឋានអីហ្នឹងគេថាតិចតួចណាស់គាត់គ
គាត់គឺថាដោយសារអីដោយសារគេថារកអត់មានអត់មានណាអញ្ជើញគាត់ចង្ការគាត់អត់ដឹងព័ត៌មានថាគេមានដំណើរការប្រជុំដំណើរការរឿងរៀបចំការសម្រេចចិត្តអីគាត់អត់ដឹងហើយអញ្ចឹងទៅក៏គាត់នៅឆ្ងាយពីព័ត៌មានអស់ហ្នឹងហើយគាត់អត់សូវចាប់អារម្មណ៍នៅក្នុងរឿងស្វែងយល់ពីរឿងនយោបាយរឿងអីនេះជារឿងការប្រួយបារម្ភតែពីយុវជននៅកម្ពុជាយើងហើយរឿងអស់នេះដែលជាការនៃវាហាក់ដូចជាទិន្នន័យឃើញពីច្រើនយុវជនបានប្រើប្រាស់គេហៅបណ្ដាញសង្គមព័ត៌មានសង្គមហ្នឹង Facebook TikTok ស្អីស្អីហ្នឹងច្រើន YouTube ឯងច្រើនប៉ុន្តែបែរជាបានព័ត៌មានពីរឿងសង្គមពីបញ្ហានយោបាយឲ្យរបាលខិតតិចគាត់យល់ដឹងពីរឿងហ្នឹងតិចហើយចូលរួមក្នុងរឿងតិចតិចជាងមនុស្សចាស់ណានេះដែលជាបញ្ហាហើយនៅក្នុងរឿងបោះឆ្នោតវាចឹងដែរយើងសង្កេតឃើញកន្លងមកក៏ភាគរយចូលតិចចូលរួមតិចដែរខ្ញុំឃើញយុវជនឃើញសកម្មខ្លាំងនៅពេលណាដែលមានដូចជារឿងឆ្នាំ2013 2017ឃើញយុវជនសកម្មណាពេលដែលមានការប្រគួតប្រជែងនយោបាយវារៀងផុសផុលដេញដោតនយោបាយផុសផុលហាក់ដូចជាឃើញយុវជនសកម្មនៅក្នុងរឿងការឃោសនាបោះឆ្នោតឬអីឃើញយុវជនចេញធ្វើការសកម្មភាពច្រើនហើយឃើញshare ព័ត៌មានបញ្ចេញមតិព័ត៌មាននៅក្នុងបណ្ដាញ Facebook ច្រើនតែនៅពេលដែលក្រោយមកដូចថាការប្រគួតប្រជែងខាងនយោបាយនេះវាអត់មានមានថាអត់មានគណៈបកប្រឆាំងមានអីចូលរួមទៅក្នុងការបោះឆ្នោតក្នុងអីចឹងទៅពេញលេញចឹងទៅអត់មានការដេញដោលគ្នាខាងនយោបាយខ្ញុំឃើញយុវជនហាក់ដូចជាការសិក្សាថ្មីមិនហាយគាត់ហាក់ដូចជាថតដកថយពីបញ្ហានៃការស្វែងយល់ពីរឿងនយោបាយពីការចូលរួមក្នុងនេះជារឿងគួរចាប់អារម្មណ៍មែនទែនដែលរឿងនេះជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលយើងបងដែរក្នុងការដែលញ៉ាធ្វើឲ្យបាត់បង់ភាពសកម្មរបស់យុវជននៅក្នុងកិច្ចការនយោបាយពួកមានសារៈសំខាន់ណាគេរកឃើញថាយុវជនត្រូវតែសកម្មនៅក្នុងរឿងកិច្ចការនយោបាយត្រូវជាអធិពលនៅក្នុងរឿងកិច្ចការនយោបាយបានច្រើនដើម្បីធ្វើម៉េចពួកគាត់អនាគតនៅស្នងណៃថងអីចឹងទៅវាអាចជួយគាត់ដឹងពីរបៀបធ្វើសកម្មភាពនៅក្នុងកិច្ចការនយោបាយក្នុងកិច្ចការនេះអាចបានផលប្រយោជន៍ទៅលើរឿងដល់សង្គមដល់អីបានច្រើនណានេះគេឲ្យគាត់រៀនសូត្រពីបញ្ហាហើយប្រហែលជារឿងឥឡូវនេះវានិយាយចំវាបាត់ការប្រគួតប្រជែងខាងនយោបាយហើយវារឿងការនិយាយថានៅក្នុងខាងការកាន់អំណាចពីអំណាចបច្ចុប្បន្ននេះក៏ធ្វើអាចធ្វើទៅយុវជនអាចបាក់ទឹកចិត្តដែរដោយសាររបៀបពីអំណាចការបែងចែកអំណាចទៅកូនទៅវងតកោខ្លួនឯងនឹងវាតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមទៅវាអាចធ្វើឲ្យយុវជននឹងបាក់ទឹកចិត្តដែរធ្វើឲ្យបាយកាសមួយទៅថាលែងគិតថារឿងអស់នេះប្រហែលជាវាគាត់អត់មានមាន space មានលំហមានអីនេកាចូលទៅប្រគួតប្រជែងដើម្បីបានអំណាចដោយសារវានៅក្នុងប្រព័ន្ធការបែងចែកអំណាចទាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមលើនេះវាតាមដឹងនឹងគឺថាសិតតែទិនទៅនឹងនៃគ្រួសារនិយមចែកទៅកូនអីចឹងឲ្យកូនអីមកយកតំណែងបន្តបន្ទាប់ពីឪអីចឹងទៅណានេះតែជារឿងមួយដែរដែលធ្វើឲ្យបាក់ចិត្តទៅដល់យ
យុវជនណាដែលគាត់គិតថារឿងនយោបាយនេះវាមើលទៅគាត់មិនអាចមានឱកាសក្នុងការចូលរួមប្រគល់ប្រជែងមិនមែនតែនៅក្នុងជាមួយនឹងគណៈបកផ្សេងនេះទោះបីតែក្នុងគណៈបកកម្មណាចក៏គាត់អាចមិនមានឱកាសក្នុងការប្រគល់ប្រជែងឲ្យបានពេញលេញដែរណាបើសិនជាវាដំណើរការនៃការបែងចែកអំណាចដូចបច្ចុប្បន្ននេះដែលផ្ទេរពីឪទៅកូនពីគ្រួសារពីសមាជិកគ្រួសារមួយទៅគ្រួសារខ្លួនឯងសមាជិកគ្រួសារខ្លួនឯងនេះគឺថាវាជារឿងមួយដែលវាអាចធ្វើឲ្យបរិយាកាសលើកទឹកចិត្តឲ្យយុវជនចូលរួមនោះវាអាចកំណត់ដែរហើយរឿងភេទ20ឬការភេទ20នេះក៏រឿងធំមួយដែរណាយុវជនខ្លាចមានព្រួយបារម្ភដែរក្នុងការណាបើចូលធ្វើការចូលសកម្មនៅក្នុងរឿងនយោបាយនេះវាអាចចូលរងនៅការនៃហានិភ័យគ្រោះថ្នាក់នៅវាខ្ពស់អញ្ចឹងទៅគាត់ក៏ប្រហែលជាមានការប្រុងប្រយ័ត្នក្នុងការស្វែងយល់ពីរឿងនយោបាយបច្ចេកទេសខាងនយោបាយដោយសារបរិយាកាសហ្នឹងมันឲ្យគាត់អាចបច្ចេកទេសបានដោយស្រីហើយអត់ថាជាតេតិនការងារអីឥឡូវនេះវាពិបាករកការងារមិនសូវមានចំណូលនេះឡើយម្នាក់ខ្វល់តែរឿងចំណូលប៉ុន្តែមែនប្រទេសកម្ពុជាទេរឿងប្រជាជនយុវជនយុវតីដែលខ្វល់តែរឿងរកការងារធ្វើនេះនៅស្រុកប្រទេសជឿនលឿនក៏ចឹងដែរមែនតើមិនសូវចាប់អារម្មណ៍នយោបាយដោយសារគាត់គិតរឿងការងារដែលត្រូវរៀនសូត្រត្រូវរកការងារអីដើម្បីបានលុយបានកាក់អីមកតែជាចំណូលនេះហ្នឹងអាហ្នឹងវាពិបាកដែរតែវាអាចជាបញ្ហាដែរចា៎តែទោះបីយ៉ាងណាក៏ដោយខ្ញុំគិតថាយុវជនយើងឃើញមានការប្រាក់ចែកវិជ្ជាច្រើនប៉ុន្តែដល់ពេលគេសិក្សាទៅឃើញការយល់ដឹងពីរឿងនយោបាយពីរឿងគេតតៃសិទ្ធិមនុស្សអាយបារកិច្ចអីហ្នឹងគេថាតិចហើយការចូលរួមហ្នឹងក៏នៅតិចដែរបើធៀបជាមួយនឹងមនុស្សចាស់ហើយរឿងអានេះជារឿងដែលជាសញ្ញាបញ្ញាក់ថាយើងត្រូវតែចុះចដាក់តែទៅលើយុវជនណាដើម្បីឲ្យគាត់សកម្មឡើងវិញព្រោះអាណាគាត់សកម្មគឺជួយច្រើនណាមែនរឿងតែពុទ្ធមែនរឿងតែប្រជាតបតៃវាជួយឲ្យដំណើរការនៃការវិវត្តសង្គមការសម្រេចចិត្តគោលនយោបាយធំៗហ្នឹងអាចនឹងបានអីបានល្អត្រឹមត្រូវណាព្រោះកណាយុវជនគាត់គាត់គិតអំពីផលប្រយោជន៍មែនតែឥឡូវគាត់គិតតែអនាគតផងគាត់ប៉ុន្តែណាព្រោះគាត់នៅយុវជនគាត់គិតទៅមុខទៀតណាដើម្បីថ្មីឲ្យបានផលប្រយោជន៍ទៅមុខទៀតដូចជារឿងបរិស្ថានឬអីហ្នឹងអានេះដែរនេះដូចជារឿងឥឡូវថាឥឡូវយើងយករ៉ែណាបច្ចុប្បន្នយើងគោលនយោបាយថាសម្រាប់យករ៉ែលាក់រ៉ែមួយប៉ុន្តែយុវជនអាចគិតថាទេត្រូវរ៉ែហ្នឹងត្រូវគិតទុកឲ្យគាត់ផងនៅសម្រាប់ទៅអនាគតណាអញ្ចឹងគាត់អាចជាអធិពលទៅលើពិនិត្យមើលអំពីរឿងបញ្ហានៃគោលនយោបាយតែទៅនឹងការធ្វើអាជីវកម្មលើរ៉ែឧទាហរណ៍អញ្ចឹងចា៎អញ្ចឹងវាអាចជួយតម្រែតម្រង់អាការសម្រាប់ចិត្តហ្នឹងឲ្យវាបានត្រឹមត្រូវហើយតែនេះដែលវាត្រូវការភាពសកម្មរបស់យុវជនបាទចា៎អរគុណច្រើនដែលសាតែយើងនៅមានពេលវេលាប្រហែលនាទីទៀតនៅក្នុងការចូលរួមជជែកជំវិញប្រធានបទយើងល្ងាចនេះពាក់ព័ន្ធទៅនឹងដែលយើងមើលឃើញថាការយកចិត្តទុកដាក់ពីខាងរដ្ឋាភិបាលដែរក៏ដូចជាភិក្ខុពាក់ព័ន្ធផ្សេងទៀតសុំក្លីពីខាងលោកកុលបញ្ញាដែរថាតើមានអនុសាសន៍អ្វីខ្លះដើម្បីឲ្យរដ្ឋាភិបាលក៏ដូចជាអង្គការសង្គមស៊ីវិលវិស័យឯកជននៅក្នុងការចូលរួមលើកស្ទួយបច្ចេកវិទ្យាក៏ដូចជាជំរុញឲ្យយុវជនកាន់តែសកម្មបន្ថែមទៀតទៅនៅក្នុងដំណើរការប្រជាធិបតេយ្យតាមរយៈបច្ចេកវិទ្យានេះចាសសូមអញ្ជើញបាទគេថាគោលនយោបាយរបស់
រដ្ឋាភិបាលក្តីរបស់វិស័យឯកជនក្តីរបស់អង្គការសង្គមស៊ីវិលក្តីគួរឲ្យអាទិភាពទៅលើយុវជនចូលរួមនៅក្នុងដំណើរការនៃការសម្រេចចិត្តឬទៅក្នុងអភិបាលកិច្ចបាទថាយើងផ្ដល់អាទិភាពវិទ្យាហោថាវិស័យឯកជនណាវាគួរមានការលើកទឹកចិត្តឲ្យយុវជននឹងអាចចូលរួមនៅក្នុងរឿងការសម្រេចចិត្តនានាបានច្រើនបានថាមានការបដិបដាលមានការអីនឹងទៅដល់ឲ្យយុវជនឲ្យយុវជនបានចូលរួមច្រើននៅក្នុងការងារក្នុងវិស័យឯកជននេះចឹងទៅឲ្យបានច្រើនឲ្យបានគាត់រៀនសូត្រដើម្បីវាមិនតែចាំជួយក្រុមហ៊ុនវាជួយនៃដំណើរការនៃការសម្រេចចិត្តរបស់ក្រុមហ៊ុនបានល្អប្រសើរទៀតណានេះតែជាជារឿងដែលគេគិតថាត្រូវតែឲ្យមានយុវជនហ្នឹងគឺថាជាអតិភិបណានៅក្នុងខាងរដ្ឋាភិបាលក្តីនៅក្នុងរដ្ឋសភាក្តីនៅក្នុងអញ្ញាក្រមប្រឹក្សាថ្នាក់ក្រោមជាតិក្តីក្នុងយោគឺថាយើងឲ្យអតិភិបកន្លងមកនេះដូចជាបញ្ហារឿង gender រឿងស្ត្រីចឹងយើងឲ្យអតិភិបណាពេលខ្លះគេឲ្យអតិភិបអញ្ចឹងទៅខំប្រឹងជាអតិភិបផ្ដល់អតិភិបបានច្រើនអញ្ចឹងទៅវាជួយព្រោះសង្គមយើងវានៅមានបញ្ហាច្រើនណាស់ការរើសអើងប្រឆាំងស្ត្រីហើយនឹងក្មេងអីយ៉ាងនេះយើងគិតថាអត់ពិសោធន៍ទេបាច់ឲ្យចូលឬក៏ពេញក្មេងយើងមិនឲ្យអតិភិបអីចឹងណាចា៎ប៉ុន្តែយើងត្រូវរៀនទម្លាប់ផ្ដល់អតិភិបវិញហ្នឹងទី1ទី2គឺថាយើងធ្វើម៉េចគ្រប់គ្រងយុវជនឲ្យចូលរួមនៅក្នុងកិច្ចការងាររដ្ឋឲ្យបានច្រើនណានេះជាការដែលត្រូវលើកចិត្តណាក្រុមគ្រួសារក្តីសង្គមក្តីប្រតិបត្តិក្តីត្រូវតែមានគោលនយោបាយច្បាស់លាស់ដើម្បីធ្វើឲ្យមានយុវជនមានសម្លេងមានអធិបតេយ្យនៅក្នុងកិច្ចការងាររបស់រដ្ឋាភិបាលបានន័យថាគាត់មានតួនាទីមានអីនៅក្នុងកិច្ចការងារដឹកនាំរបស់រដ្ឋហើយត្រូវតែគ្រប់គ្រងត្រូវតែលើកទឹកចិត្តការបញ្ចេញមតិរបស់យុវជនណាសកម្មភាពរបស់យុវជននៅក្នុងរឿងកិច្ចការងារសង្គមនេះព្រោះมันអាចដូចឥឡូវឃើញគ្នាភ័យព្រួយភ័យខ្លាចអញ្ចឹងទេมันអាចបញ្ចេញមតិអីអញ្ចឹងទៅភ័យខ្លាចត្រូវឲ្យបកឲ្យគ្នាបានអានេះការបញ្ចេញមតិហ្នឹងហើយកែតម្រូវទៅថាលើបច្ចេកទេសវាមិនដូចថាវាអាចថាមិនអោយមានការនៃបកបញ្ហាណាដែលយើងគិតថាវានេះប៉ុន្តែទោះបីយ៉ាងណាត្រូវតែលើកទឹកចិត្តត្រូវតែជំរុញឲ្យគាត់ក៏ឲ្យគាត់មានការបច្ចេកទេសបានច្រើននេះជារឿងដែលចាំបាច់ហើយលើកស្ទួយវប្បធម៌បានន័យថាការចូលរួមរបស់យុវជននៅក្នុងកិច្ចការនយោបាយឲ្យវាទៅជាវប្បធម៌កុំឲ្យគាត់ថាពេលមានគម្រោងទៅធ្វើទៅបន្តវាទៅជាប្របីនេះវាថាវាយូរៗទៅជាវប្បធម៌រឿងចូលនយោបាយជារឿងធម្មតាអានេះដែលគេគួរតែគិតគួរពីបញ្ហានេះហើយរឿងការគោរពសិទ្ធិគេចឹងដែរការគោរពសិទ្ធិសេរីភាពរបស់មនុស្សហ្នឹងគឺថាឲ្យខ្លាចជាវប្បធម៌ដែរមែនក្នុងចំណោមយុវជនហ្នឹងគឺថាគាត់ត្រូវយល់ដឹងពីសិទ្ធិមនុស្សគាត់ចេះគោរពគ្នាគាត់ចេះមិនរើសអើងគ្នាណាអាហ្នឹងគឺថាសំខាន់ដែរវាទៅជាវប្បធម៌មិនមែនគាត់ថាពេលមានវគ្គបង្រៀនសិក្ខាសាលាស្ដីពីសិទ្ធិនោះបានជាយុវជនមកនេះប៉ុន្តែអារឿងសិទ្ធិមនុស្សរឿងអីនោះវាទៅជារឿងបីនៃវប្បធម៌របស់យុវជនថាចេះប្រើប្រាស់ចេះគោរពចេះគ្រប់សិទ្ធិគ្នាមិនរើសអើងគ្នាអញ្ចឹងវាអាចត្រូវតែមានការអប់រំមួយនៅក្នុងប្រព័ន្ធនៅក្នុងសាលាក្នុងអីនោះគឺថាការអប់រំវិជ្ជាពលរដ្ឋតេតិនសិទ្ធិមនុស្សនោះទៅបញ្ចូលក្នុងនោះដើម្បីគាត់អាចចេះរៀបអនុវត្តប្រើប្រាស់សិទ្ធិរបស់គាត់នឹងឲ្យបានល្អត្រឹមត្រូវអញ្ចឹងទៅហើយវាទៅជាវប្បធម៌មួយដែលគ្រប់សិទ្ធិឲ្យតម្លៃឲ្យនេះគ្នាទៅវិញទៅមកហើយ
ហើយចេះគោរពសិទ្ធិគ្នាទៅវិញទៅមកហើយវាទៅជារឿងធម្មតាណាព្រោះដូចយើងរឿងសិលធម៌អីចឹងណាវាដូចជារឿងសិលធម៌ដូចជាអីរបស់ហ្នឹងសង្គមចឹងណាវាបង្កើតជាវប្បធម៌មួយដែលយើងចេះគោរពគ្នាទៅវិញទៅមកហើយចឹងទៅអាហ្នឹងសិទ្ធិមនុស្សក៏ចឹងដែរយើងត្រូវធ្វើឲ្យទៅជាវប្បធម៌ណាវាអានេះដែលជាសំខាន់ដែលគិតពីអនាគតបីតយុវជននេះបាទចាអរគុណច្រើនក៏ដូចជាសំយោបល់ចុងក្រោយពីខាងលោកអានសបណ្ណតាដែរជុំវិញបញ្ហានៃការជជែកទៅលើប្រធានបទនេះក៏ដូចជាមានជាអនុសាសន៍អ្វីខ្លះដល់រដ្ឋាភិបាលក៏ដូចជាអង្គការសង្គមស៊ីវិលវិស័យឯកជនដើម្បីចូលរួមលើស្ទួយបច្ចេកវិទ្យានេះចាសសូមជេចាលោកអានសបណ្ណតាសូមជួយបើកម៉ៃផងចាសូមអរគុណស្រីបាទតែខ្ញុំបានលើកឧទាហរណ៍មុនហ្នឹងរឿងសូជនឆ្នាំ2022នេះជាសកម្មភាពជាក់ស្ដែងដែលយុវជនគួរយល់ដឹងហើយចូលរួមនៅក្នុងកិច្ចការសង្គមទាំងវិស័យនយោបាយទាំងវិស័យសាធារណៈទូទៅហើយនៅក្នុងហ្នឹងក៏ខ្ញុំចង់លើករំលឹកឬក៏ជូនសំណូមពរទៅដល់គេហៅថារដ្ឋាភិបាលអ្នកនយោបាយអង្គការសង្គមស៊ីវិលវិស័យឯកជនក៏ដោយបានតែគួរប្រកាន់ខ្ជាប់តាមគោលការណ៍ប្រជាធិបតេយ្យដែលកម្ពុជាជារហ័តលេខីនៃសន្ធិសញ្ញាអនុសញ្ញានានាពាក់ព័ន្ធសិទ្ធិមនុស្សប្រជាធិបតេយ្យនិងលំហសេរីភាពនយោបាយឲ្យមានឡើងវិញអានឹងខ្ញុំលើកទឹកចិត្តឲ្យជំរុញឲ្យគោរពតាមពីព្រោះបើយើងអត់ធ្វើទេកូនចៅយើងថ្ងៃក្រោយគឺលំបាកយើងចង់ឲ្យកូនឲ្យគាត់រៀននៅក្នុងសាលាល្អមានគុណភាពក៏ប៉ុន្តែហេតុអីក៏យើងមិនចង់ឲ្យគាត់រស់នៅក្នុងសង្គមមួយដែលមានបរិយាកាសប្រជាធិបតេយ្យពិតប្រាកដអានឹងយើងគួរពិចារណាចំណុចនឹងឡើងវិញចំណុចមួយទៀតខ្ញុំគាត់តែចង់សនំពោឬក៏លើកឡើងការពីការចាប់អារម្មណ៍ឲ្យអង្គការសង្គមស៊ីវិលនានាឬក៏វិស័យឯកជននានាបើកលំហសេរីភាពឲ្យបុគ្គលិកដូចគ្រូបញ្ញានិយាយចឹងឲ្យគាត់មានគេហៅថាសេរីភាពក្នុងការសម្រេចចិត្តក្នុងការសម្ដែងមតិទើបសង្គមយើងវាអាចលូតលាស់វាអាចរីកចម្រើនទាំងវិស័យឯកជនទាំងវិស័យរដ្ឋហើយឆ្នាក់ដឹកនាំឬក៏អ្នកដែលមានលទ្ធភាពនៅក្នុងសង្គមរួមទាំងប្រធានអង្គការឯងកុំឲ្យខ្លួនឯងរស់នៅបានស្រួលហើយភ្លេចអាបញ្ហាសង្គមយើងគួរឈឺឆ្អាលទាំងអស់គ្នាទៅសង្គមយើងអាចរីកចម្រើនមិនអាចមនុស្សម្នាក់ពីរអ្នកអាចជួយកជ្រោបញ្ហាឲ្យពុះជ្រួលឬក៏ដើរទៅមុខបានល្អទេតើពលរដ្ឋទាំងអស់រួមគ្នាយល់ដឹងពីវិជ្ជាតបតៃទាំងអស់គ្នាជាពិសេសយុវជនហ្នឹងធ្វើការស្វែងយល់បានច្រើនហើយខ្ញុំជួនពោថាពលរដ្ឋជាយុវជនអាចមានលទ្ធភាពច្រើនសកម្មច្រើនជាងបងបងជំនាន់មុនដែលគាត់មិនសូវមានការយល់ដឹងរឿងបច្ចេកវិទ្យាហើយរាល់ថ្ងៃហាក់ដូចជាតម្លាក់ចោលបញ្ហាសង្គមទុកឲ្យកូនចៅគាត់អ្នកកូនចៅយុវជនជំនាន់ក្រោយជាអ្នកសម្រេចចិត្តហ្នឹងប៉ុន្តែគាត់មិនទាន់មានសិទ្ធិសម្រេចអីផងហើយអត់មានទាន់មានលទ្ធភាពអីផងតែគាត់សម្រេចយ៉ាងម៉េចបើមិនគាត់អ្នកដើរទៅមុនគាត់បាក់ទឹកចិត្តហើយណាហើយតែអ្នកក្រោយនោះមានទឹកចិត្តអីធ្វើតាមគាត់ទៀតអានឹងយើងគួរតែពិចារណាទាំងអស់គ្នាហើយគួរយកបញ្ហាសង្គមឈឺឆ្អាលទាំងអស់គ្នាបាទមានតែប៉ុណ្្នឹងឯងបាទសូមអរគុណអរគុណច្រើននេះខ្ញុំក៏សូមបញ្ចប់កិច្ចពិសារតែប៉ុណ្នេះហើយនេះខ្ញុំក៏សូមគោរពអរគុណក៏ដូចជាសូមជំរាបលាពីខាងសំណាក់លោកគុលបញ្ញាក៏ដូចជាលោកអែមសវណ្ណារាពីចម្ងាយផងចា៎បាទជំរាបលាចា៎ចា៎អរគុណច្រើន
ក៏ដូចជាអរគុណទៅដល់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់ដែលតាមដានស្ដាប់នៃការផ្សាយរបស់សំឡេងសង្គមស៊ីវើយើងជារៀងរាល់ល្ងាចហើយកម្មវិធីខ្លមឺប្រចាំសប្ដាហ៍នឹងវិលមកជួបអ្នកសាស្ត្រជាថ្មីនៅសប្ដាហ៍បន្តបន្ទាប់ទៀតចា៎ហើយប្រសិនបើមានជាកំហុសខុសឆ្គងណាមួយក៏សូមសំខាន់តែអភ័យទោសកម្មវិធីយើងនឹងវិលមកជួបអ្នកជាថ្មីនេះខ្ញុំជាអ្នកសម្របសម្រួលរួមជាមួយនឹងវាគ្មិនក្រុមការងារបច្ចេកទេសសូមអរគុណសូមជម្រាបលាចា៎